មង្គលប្រហែលជាទី11មេតាបិតឧបដ្ឋានังអេតាមៀងកលមុតតមังឋានណាបំរើមេដាចិញ្ចឹមមេដាបីដាដោយគោរពឈ្មោះថាមង្គលដ៏ឧត្តមមហាស្នេហ៍ប្រកែបំផុតតែដោយមនុស្សតែដោយទេវតាអីចេះដល់តែគិតទៅក្នុងបរាភវៈសោតទៅវិញលោកសំដែងពីហេតុនាំឲ្យវិនាសមាន12យ៉ាងស្រាប់តែរាប់ទៅរាប់មកមានកលែងមួយនោះថានរជនណាមានទ្រព្យធនធានហើយខ្លួនមិនបានចិញ្ចឹមរក្សាមេដាបីដាដែលចាស់ជរាហេតុនោះទៅជានាំឲ្យវិនាសណាមេដាបីដាដែលចាស់ជរានឹងបើមិនបានចិញ្ចឹមទំនុកបំរុងនាំឲ្យវិនាសមេដាបីដាជាព្រះគង់នៅក្នុងផ្ទះជាមួយកូនជាមួយចៅទៅរកព្រះឯណាទៀតដូចជាគេយកចេកទៅថ្វាយព្រះហើយព្រះអង្គសួរឲ្យទៅរកព្រះនៅឯណាមិនឃើញយកចេកមកផ្ទះវិញតលរបេះក៏នៅទៅរកមិនឃើញនោះឲ្យម៉ែគាត់ហូបចេកមួយនឹងទៅយកទៅថ្វាយព្រះវិញព្រះសួរថាម៉េចឃើញព្រះទេនោះនៅតែថាមិនឃើញចុះអាចេកបាក់ក៏នឹងទៅណាថាអានឹងជូនម៉ែដែរហើយនឹងឲ្យព្រះមិនក៏រកមិនឃើញតងុយផ្ដាំផ្ដាច់ហ៎អាចារ្យអ៊ូចុងផ្ដាំកូនខ្លះចង់បានបនខ្លាំងយកមកហូបទាំងឆ្នាំទៅវត្តវាម៉ែឪស្រែកឃ្លានចង់បានណាស់ណាផ្លោយសួរកូនថាមានសល់ឬទេព្រឹកឡើងឃ្លានបាយញាស់ពោះញើសខ្ចាយឃើញសម្លរគេកូនឆ្លើយវឹងស្កានថាអត់បានសល់ទេខ្ញុំឆ្លោគ្រាន់តែទៅវត្តទេឪណែគេថាគេឆ្លោគ្រាន់តែទៅវត្តទេមិនបានសល់ឲ្យម៉ែឪឯងហើយទៅធ្វើអីវត្តនោះតើអត់ទិសកសលជូនដល់ខ្មោចហ៎ខ្មោចម៉ែខ្មោចឪបើម៉ែឪនៅរស់មិនឲ្យគាត់ហូបផងឲ្យតម្រាំគាត់ស្លាប់ទៅតែយ៉ាងម៉េចបើអញ្ចឹងម៉ែឪរស់នៅជាងោឲ្យហូបទៅខ្លះគេថាទេគេមិនឲ្យឪហូបមុនលោកទេគេខ្លាចបាបអញ្ចេះទៅទៀតប៉ុន្តែតាមពិតទៅមេត្តាបិតាគឺជាព្រះកលោងគង់នៅក្នុងផ្ទះបាទយើងនិយាយពីគ្រូគឺគ្រូដ៏ចំណានគ្រូមុនគេគ្រូអាចារ្យហើយបើយើងនិយាយពីព្រំអ្នកដែលគោរពសាសនាព្រំមេដាបៃតាជាព្រំនៅលើផ្ទះអ្នកទៀតនេះវិលភាវៈនៃអ្នកដឹងគុណបើកាលណាយើងរំលឹកនឹកដល់គុណសំបីណានាម្នាក់គេធ្លាប់ធ្វើល្អដល់ខ្លួនសេចក្តីសុខចម្រុងចម្រើននិងមានពិតប្រាកដអាត្មានឹងលើកឡើងសំដែងប្រាប់ញាតិញោមកាលពីដើមមានបុរសម្នាក់គាត់ចូលចិត្តហូបស្លាហើយដល់តែហូបស្លាហ្នឹងតែកាលណាអត់ស្លាវាជូរមាត់ថាបើជូរមាត់មានអំបិលដាក់ទៅវាប្រៃដល់អត់អំបិលទៀតវាជូរមាត់ហើយបើបានស្លាមួយម៉ាត់បានមានកម្លាំងដល់តែដើរទៅទៅជួបបុរសម្នាក់នោះគេអ្នកហូបស្លាហើយលោកទៅសុំគេមួយម៉ាត់ថាណែសំឡាញ់ឲ្យគ្នាសុំបានស្លានឹងមួយចំណិតមកគ្នានឹងវាជូរមាត់ណាស់ទុនដៃទុនជើងដល់ហើយបើបានមួយម៉ាត់ទៅវាមានទឹកមាត់មានកម្លាំងដើរទៅទៀតសុំគេទៅគេក៏ឲ្យបានមួយម៉ាត់មែនបានមួយចំណិតដល់តែគាត់បានហូបអាស្លានឹងទៅធ្វើឲ្យគាត់នឹងមានកម្លាំងអើគេអ្នកធ្លាប់ហូបចឹងមែនដាក់ទៅមានកម្លាំងទៅមានទឹកមាត់អាចដើរទៅមុខទៀតបានដើររហូតដល់លផុតផ្លូវគោកឡើងជីលើសំពៅទៅទៅជួបគ្នាទាំងអស់គ្នាលើសំពៅនឹងឆ្លងកាត់សមុទ្រទៅរស់ស៊ីចំនួនអីចឹងទៅវាស្រាប់តែទៅដល់កដាលសមុទ្រនឹងវាលិចធ្លុះធ្លាយបែកអាសំពៅនឹងទៅមនុស្សក្នុងសំពៅនឹងលិចស្លាប់ប្រដោករណែលនៅរស់តែណាគេដឹងគុណម៉ែគុណឪទេវតាចេះតែជួយ
បរោះម្នាក់ដែលសុំស្លាគេមិនបាញ់មិញហ្នឹងបានក្តារមួយសន្លឹកកំពុងអតោងហាលបតាយបតប់ក្នុងទឹកទៅម្នាក់ឯងទៅទៅជួបជាមួយនឹងអ្នកដែលឲ្យស្លាគាត់នោះហាលដៃទៅទេគាត់នឹកឃើញថាយីបរោះនេះអ្នកមានគុណណាអង្កាលពីអញជួមាត់អស់កម្លាំងសុំស្លាគាត់គាត់បានឲ្យអញមួយម៉ាត់បាទអញ្ចឹងឲ្យទៅគាត់វិញចុះឲ្យក្តារនឹងទៅគាត់ចុះគាត់អ្នកមានគុណកំភ្លេចគុណគាត់ឲ្យក្តារនឹងទៅអ្នកកាន់អ្នកឲ្យស្លានឹងហូបនឹងតោងទៅហើយគាត់ហែដៃទៅទេវិញញោមហើយស្រាប់តែសន្លប់បាត់មកវឹងដឹងខ្លួនឡើងមកនៅលើគោកក៏ទាំងពីរញាក់ឡើងមកសួរគ្នាយីមិនក៏មកនៅលើគោកទាំងអស់គ្នាអញ្ចឹងឯនេះក៏មិនដឹងឯនោះក៏មិនដឹងទេវតាបង្ហាញខ្លួនផ្លែតខ្ញុំជាទេវតាថែរក្សាសមុទ្រខ្ញុំជាអ្នកជួយអ្នកទាំងពីរទេវតានៅគ្រប់ទីកន្លែងគេមិនបិទភ្នែកទេចំពោះអ្នកណាដែលមានគុណអ្នកណាដែលដឹងគុណអ្នកទាំងពីរសូមបីតាស្លាមកចំណិតក៏មិនភ្លេចគុណដែរអ្នកនេះក៏ចេះអនុគ្រោះឃើញគ្នាខ្វះខាតមានធម៌មេត្តាជួយឲ្យហើយនៅនេះពេលដែលឃើញគ្នាពេលដែលនឹកឃើញគុណដែលគេបានឲ្យស្លាសុខចិត្តសងគុណឲ្យក្តារគេតោងអញ្ចឹងអ្នកទាំងពីរសុទ្ធតែអ្នកមានគុណធម៌ដូចគ្នាអញ្ចឹងយើងមិនបិទភ្នែកទេយើងនឹងជួយទេវតានឹងស្រង់យកមកដាក់លើគោកទាំងពីរញោមឃើញដែររស់រៀនមានជីវិតសុខសានរហូតអីចឹងបានជាឋាននឹងអ្នកដឹងគុណប៉ុន្តែបើអ្នកបំភ្លេចគុណវិញនឹងវិនាសវិនាសវិនាសមិនវិនាសធម្មតាទេហិនហោចធ្លាក់នរកធ្លាក់ប្រែតអ្នកខ្លះរៀនចេះដឹងពីលោកគ្រូនឹងហើយមិនហ៊ានប្រាប់លោកគ្រូនឹងមិនហ៊ានប្រាប់ថាឯងរៀនពីលោកគ្រូនឹងឯងខ្លាចអន់ឧបមាថាស្រុកភូមិជាមួយគ្នាអញ្ចឹងចុះនៅមុខលោកគ្រូនឹងហ៊ានប្រាប់ឬក៏ថាលួចរៀនប៉ុន្តែដល់តែចេះដឹងមែនតែនទៅមិនហ៊ានប្រាប់ថារៀនពីតានេះមកទេខ្លាចអន់ថាណោះរៀនពីនោះមករៀនពីនេះមករៀនពីឪពុកខ្ញុំមកអ្នកដែលរៀនហើយក្បត់ឧត្តមគតិភ្លេចគុណគ្រូវិជ្ជាដែលចេះនោះមិនប្រកែទេបើមុនអាគមអោមអាមសាបទៅតែហ្មងរៀនមុនវិជ្ជាការអីក៏មិនប្រកែដែរសាបអលៀបទីបំផុតនឹងវិនាសខ្លួនឯងដោយអាត្មាដែលនិទានប្រាប់ញោមអំពីរឿងអ្នកមកសុំលោកគ្រូដើម្បីរៀនដេញចៃអីចឹងដល់តែឯងចេះដេញចៃស្មើលោកគ្រូដោយលោកគ្រូដែលលោកគ្រូបង្រៀនអស់រមិលគុណញោមដល់តែរមិលគុណទីបំផុតវិនាសខ្លួនឯងរឿងហ្នឹងធ្លាប់និទានប្រាប់ញាតញោមឯងគ្រាន់តែលើកឡើងចេះបរោះក៏ពោធិសត្វនឹងរស៊ីតែដេញចៃឯងដេញប៉ិនជ្រៀងទៅបានកោយកមកចិញ្ចឹមម្ដាយឪពុកចាស់ទាំងពីរស្រាប់តែមានបរោះម្នាក់ឃើញគេរលុយបានធូរមកតាក់តងសុំរៀនដែរពោធិសត្វមើលអតចរិតទៅពង្រៀនមិនកើតមនុស្សនឹងតែចេះទៅក៏វាគ្មានដឹងគុណនេះក្អែងក្អាងណាស់ឯនោះមិនពង្រៀនដល់តែមិនពង្រៀនទៅទៅលួងម្ដាយលួងឪពុកសុំឲ្យជួយនិយាយឲ្យកូននឹងពង្រៀនខ្ញុំផងម៉ែឪក៏ជួយនិយាយកូនអើយគេចង់រៀនកូនឯងបរៀនគេផងហេតុតែម៉ែឪសនំពក៏បំពេញតាមជួយបង្រៀនគេរហូតចេះដេញចៃចេះច្រៀងទៅក៏រកការងារឲ្យធ្វើបានធ្វើនៅក្នុងវាំងដល់តែបានធ្វើទៅសម័យថ្ងៃមួយសុំលុយស្ដាច់សុំយកស្មើនឹងលោកគ្រូដែរថាឯងចេះប្រហែលគ្រូដែរឲ្យតិចមិនកើតស្ដាច់ថាវាមិនដាល់សោះណាចេះប្រហែលគ្រូណាចេះប្រហែលបើអញ្ចឹងដាក់ប្រឡងគ្នាណាបើណែឯងចេះប្រហែលគ្រូឈ្នះគ្រូមែនណែឯងនឹងឈ្នះប៉ុន្តែបើសិនជាណែឯងចាញ់យើងនឹងសម្លាប់ចោលប្រកាសហ្មងស្អែកយើងដាក់កម្មវិធីប្រឡងឲ្យគេធ្វើវេទិកាធំធំពីរខ្ពស់ផុតពីដី
ហើយទៅឲ្យតំណែងប្រាប់មហាជនដ៏ស្អែកនេះប្រឡងគ្រូនឹងសិស្សដេញចាប៉ីណានាចាញ់សម្លាប់ចោលនឹងជ្រៀងលោកគ្រូឯនេះភ័យហ្មងឯងបរៀនគេអស់ក្បួនអលីងទៅហើយចាស់អស់បាក់ថ្មិញខ្លះទៅហើយជ្រៀងលែងព្រោះដូចវាហើយដៃតត្រេតត្រាដេញក៏លែងព្រោះដែរហើយវាក្មេងជាងអញសំលេងវានៅខ្លាំងមុខទៅវាឈ្នះអញស្អែកកងគេសម្លាប់អញដដែលនាំខ្មាស់គេអាសិស្សល្មើលគុណណាហើយទៅចងកសម្លាប់ខ្លួននេះហើយទៅដើរទៅគិតរៀបចងកនឹកឃើញចុះម៉ែចុះឪមិនចេះបើអញស្លាប់ទៅបានណានចិញ្ចឹមនឹកចុះនឹកឡើងហេត្រឡប់មកវិញមកចិញ្ចឹមម៉ែដេកទៅដេកវាមិនលក់ស្អែកឡើងគេសម្លាប់អញបាត់ទៅហើយគិតចុះគិតឡើងទៅមួយជើងទៀតទៅចងកមិនបាច់នៅជួបសិស្សអកតញ្ញូអញ្ចឹងទេថាទៅរកចងកបើមិនតន់នឹងបានចងផងនឹកឃើញទៀតណាយីម៉ែឪចាស់រស់រៀនមានជីវិតដោយសារតែឯងចាំកកប៉ងរាល់ថ្ងៃហើយបើឯងអត់ស្លាប់ទៅគាត់នៅរស់វេទនាត្រឡប់មកវិញគិតចុះគិតឡើងគិតចុះគិតឡើង7ដងណាញោមទៅមកទៅមក7ដងអត់ហ៊ានចងកក្តៅឆេវដល់ប្រអិនប្រអិននេះណោះហោះចុះមកវិញមកដល់ប្រាប់ថាលោកគ្រូកំភៃពីជាតិមុនខ្ញុំសិស្សលោកគ្រូដែរឥឡូវខ្ញុំដឹងគុណលោកគ្រូខ្ញុំមកជួយលោកគ្រូឲ្យលោកគ្រូកំភៃទៅប្រឡងចុះហើយចាំមើលខ្ញុំខ្ញុំធ្វើម៉េចធ្វើតាមខ្ញុំហ៎ដល់ឡាស្អែកឡើងគេដាក់វេទិកា2គេហៅអ្នកចប៉ីទាំង2ឡើងអង្គុយទំគ្នាគេឲ្យដេញច្រៀងឲ្យស្មើគ្នាមើលខាងណាប្រុសជាងខាងណាដំបងដូចរៀងស្មើគ្នាហើយកូនសិស្សនោះគេប្រឹងណាស់ដែរឃើញថាមនុស្សទៅខាងកូនសិស្សនោះក៏ច្រើនដែរដល់អញ្ចឹងប្រអិននោះហោះមកដល់ចំកាំងនៅពីលើហ្នឹងអ្នកទាំងអស់គ្នាមើលប្រអិនអត់ឃើញទេប៉ិនតែលោកគ្រូហ្នឹងមើលប្រអិនឃើញមកចំកាំងពីមុខលោកគ្រូហ្នឹងប្រអិនកាន់ចប៉ៃមួយមកជួយដេញដែរដេញអញ្ចឹងទៅប្រអិនបដាច់ខ្សែមួយលោកគ្រូឃើញអញ្ចឹងបដាច់ខ្សែមួយតាមកាន់ទៅព្រោះឡើងតិចទៀតដល់តែប្រអិនបដាច់មួយទៀតឯនេះបដាច់មួយទៀតតាមដែរព្រោះកាន់ទៅព្រោះទៅទៀតអត់ខ្សែចប៉ៃដល់15បដាច់តល្អនៅសល់1និយាយពីផ្សំគ្នាជាមួយចប៉ៃប្រអិនព្រោះអូយព្រោះដូចភ្លេងទឹកស្រាប់តែកូនសិស្សណែសំឡេងចប៉ៃលោកគ្រូវាលុបបាត់ពេកកូនសិស្សនឹកឃើញថាជីអាមិនក៏លោកគ្រូព្រោះជាងចុះកលែងមើលខូចឃើញគ្រូបដាច់ខ្សែអស់ហើយបដាច់តាមសិនបដាច់មួយបាត់ដេញទៅធ្លាក់សំឡេងមិនតាច់បដាច់មួយទៀតបាត់ដេញទៅកត្រាកត្រាកត្រាបដាច់មួយប៉ាត់ដេញទៅត្រាត្រាត្រានៅសល់តែមួយលែងមានបែបលែងមានបត់មហាជនបោះច្បាក់បោះពួរទៅតាក់កទាញហ្មងមកអូវាមិនខ្មេះទេអាអួតនោះទាញទម្លាក់ពីលើវេទិកាមកម្នាក់មួយដៃម្នាក់មួយជើងស្លាប់បាត់យ៉ាងវេទនាញោមមើលល្មិលគុណគ្រូអញ្ចឹងអត់មានអីទេគុណមេត្តាបីដាក៏ដោយគុណគ្រូក៏ដោយវិនិច្ឆ័យឆាប់ណាស់អត់បានទេកុំល្មិលគុណឲ្យសោះបើថាមិនបានអីតបគុណទេក៏នៅតែស្ងៀមដែរមានម្នាក់នោះឃើញគេធ្វើស្វាយឲ្យផ្លែខុសអាដូវគ្រូនោះប្រកែធ្វើស្វាយអាដូវណាក៏ចាញ់ផ្លែដែរឥឡូវទៅសុំរៀនហ្មងសុំរៀនគេអាចាញ់ផ្លែខុសអាដូវហ្នឹងដល់រៀនចេះដឹងបានទៅដំបូងគេមិនបរៀនអញ្ចឹងដែរគេមើលចរិតហ្នឹងគាត់នឹងបរៀនមិនកើតហ្មងចរិតមិនល្អទៅលួងម៉ែទៀតណាឲ្យម៉ែជួយនិយាយម៉ែក៏ជួយនិយាយកូនឲ្យបរៀនគេផងបានតែជួយបរៀនបានតែចេះដឹងទៅធ្វើស្វាយឲ្យចាញ់ផ្លែចាញ់ផ្កាលក់គេសួរថាណ៎ឯងរៀននឹងចេះពីណាមកមិនហ៊ានប្រាប់ថារៀនពីតានឹងមកខ្លាចវាអន់បូរៀនពីកតសិលានោះមកមិនរៀនឯនឹងទេណែល្មិលគុណភ្លេចគុណគ្រូទីបំផុតធ្វើលែងចាញ់អស់ទៅ
សាបមុនអាគមសាបចំណេះនឹងអស់ធ្វើលែងកើតវិនាសរងទុក្ខលំបាកទៅអញ្ចឹងភាវៈនៃអ្នករមិលគុណអញ្ចឹងទោះបីគុណគ្រូក្តីមិត្តភក្តិម្នាក់ខ្លាអ្នកធ្លាប់ជួយយើងណាញោមណាតែមិនតិចមិនទួចណាប្រពុតតសើព្រះសរីបុត្ររៀតតថែអង្ការរៀតតព្រៀមនៅដាក់ចង្ហាន់ទៅមកវែកព្រះសរីបុត្រនឹកឃើញគុណមិនភ្លេចទេរហូតដល់យករៀតធៈនឹងមកពំបួសបានជារៀតតថែនឹងឯងបួសឲ្យបង្ហាត់បង្រៀនរៀតតថែនឹងរហូតសម្រេចធរជាន់ខ្ពស់ទៅទៀតណាញោមឃើញណានឹងឯងមកពីភាវៈនៃអ្នកដឹងគុណកតតញ្ញូជាឫសគល់នៃកុសលធម៌ទាំងអស់កតតញ្ញូតាធមមូលាកតតញ្ញូតាប្រធានតាកតតញ្ញូតាយាសនយាសពបញ្ញាជីវិតចិត្តេកុសលមូលតាកតតញ្ញូនឹងជាឫសគល់នៃកុសលធម៌ទាំងអស់ដើមឈើឈរនឹងបានដោយសារឫសអត់ឫសអលំក្រែងបនកុសលឈរនឹងបានដោយកតតញ្ញូជាឫសអត់តកតតញ្ញូអលំក្រាំងអត់កតតញ្ញូដែរដឹងគុណម៉ែឪដែរមានធ្វើបនឲ្យកើតកុសលប្រធានតាជាប្រធាននៃបារមីធម៌ទាំងអស់យើងធ្វើតាហ៊ានយើងធ្វើចម្បាំងសពបែបយ៉ាងវាអាស្រ័យមេអ្នកដឹកនាំបើមេបាក់តបរត់ទៅហើយកូនចៅរត់ចាត់ខ្ចាយអស់ឯបុណ្យកុសលឬក៏បារមីធម៌ទាំងអស់មានកតញ្ញូជាមេគេបើមានកតញ្ញូហើយអានឹងបានបានសម្រាប់អសម្បត្តិសមិច្ឆន្តាសម្រាប់នៅសម្បត្តិទាំងឡាយសម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិបណិពៀនក៏ដោយសារធរកតញ្ញូមានបុណ្យកតញ្ញូអញ្ចឹងយើងមកស្ដាប់ធរអាបានហើយដល់តែមកស្ដាប់ធរអាបានទៅធ្វើឲ្យគេបានទៅឋានសួគ៌ដោយគេថាខែរះឆ្លងផ្លូវកូនកើតមុនឪពតាដើរលេងអញ្ចឹងមានកូនល្អត្រឹមតែម្នាក់ពីរនាក់ទេញោមណាញាងមេដា3ដើររុងរឿងភ្លឺស្វាងក្នុងក្រុមគ្រួសារ3ដូចជាដួងតារារាប់រយពាន់ម៉ឺនសែនមេឃពេញមេឃាមិនអាចញាំងផែនដីឲ្យភ្លឺស្វាងទេចន្ទ្រារះតែមួយដួងអាចភ្លឺឲ្យមនុស្សមើលផ្លូវបានតណេះហើយខែរះឆ្លងផ្លូវហើយបើខែរះឆ្លងផ្លូវត្រៀបប្រៀបធៀបមកម៉ែនិងឪមានកូន2ដណ្ដប់3ដណ្ដប់នេះបានសត្វតកូនអកតញ្ញូមិនដឹងគុណមិនដឹងទោសមិនដឹងខុសមិនដឹងត្រូវមិនដឹងឪមិនដឹងម៉ែព្រោះអត់បានការទេម៉ែឪមិនបានអញ្ញឹមអញ្ញែមស្រស់ស្រាយដោយសារកូននឹងទេប៉ុន្តែបើមានកូននឹងសំបីតែម្នាក់ឬពីរនាក់ជាកូនកតញ្ញូញ៉ាំងម៉ែឪឲ្យភ្លឺស្វាងដឹកនាំប្រជាជនពេញភូមិទៅឋានសួគ៌បានមនុស្សពេញនគរក៏ដោយបើសត្វតអ្នកល្ងងក៏មិនអាចញ៉ាំងនគរឲ្យរុងរឿងទៅបានដែរតាល់តែមានអ្នកចេះយ៉ាងណាមិញញោមញ៉ាំងរបៀបម៉េចកូនកើតមុនឪតតាដើរលេងរបៀបម៉េចកូនចេះកូនដឹងម៉ែអើយម៉ែឯងទៅវត្តឪឯងទៅវត្តជូនបាយជូនទឹកម៉ែឪខ្លះទិញស្រាក់ទិញអីរៀបឲ្យម៉ែឪទៅវត្តទៅវាសនាទានសិលកូនស្រីអ្នកដាំស្លោអ្នកដាំស្លោកូនប្រុសអ្នកដប់ជូនមេត្តាបៃតាទៅវត្តស្ដាប់ធម៌ស្ដាប់អានហ្នឹងឯងកូនល្អដល់តែនាំបងប្អូនធ្វើបុណ្យណាមែនតែម្នាក់ឯងណាបានបងបានប្អូនបានកូនបានក្មួយមកជួយមកចាត់មកចែកហ្នឹងឃើញតែគេនាំគ្នាធ្វើបន់បានមកកណោស្រាប់តែប្រាប់ភីមកអស់មកភូមិព្រែកផ្ទះព្រែកផ្គំព្រែកជ្រៃអីមកចូលរួមអញ្ចឹងទៅអាហ្នឹងឃើញដែរដោយសារណាដោយសារតែកូនល្អតែម្នាក់ពីរនាក់ទេញ៉ាំងមនុស្សបានមកចូលរួមច្រើនហើយបើមនុស្សមកឃើញតែគេបានឋានសួគ៌ឃើញតែគេបានបន់ឃើញតែគេបានស្ដាប់ធម៌គេមានបញ្ញាគេសន្សំឧបនិស្ស័យទៅនឹងពៀនបានបាទអញ្ចឹងញោមញាតជាពុទ្ធបរិស័ទទាំងឡាយលើកឡើងប៉ុណ្ណេះសបង្ហាញឲ្យឃើញថាមានកូនល្អតែម្នាក់ឬពីរនាក់មែនប៉ុន្តែដឹកនាំយាយតានឹងឯងមកភូមិឲ្យទៅឋានសួគ៌មានយាយតាតែម្នាក់ពីរនាក់មែនដឹកនាំយាយតាទាំងអស់ឲ្យឆ្លងផុតទុក្ខទៅនឹងពៀនបានណាញោមណា
អានឹងឲ្យភាវៈនៃអ្នកដឹងគុណហើយបើអញ្ចឹងទេញាតិញោមដឹងគុណប្រកែណាមួយទៀតគេហៅថាគុណអ្នកឯងរមែងសម្រាប់នៅបុណ្យកុសលទាំងឡាយបញ្ញាភិវឌ្ឍនោបើមានគុណនឹងបើមានកតញ្ញូចម្រើននៅបុណ្យកុសលទាំងឡាយទាំងពួងទៅបានហើយដូចយ៉ាងនេះមានកតញ្ញូធ្វើបច្ច័យ4ធ្វើទក្ខិណានុប្រទានចម្រើនបជនដល់មេដា3ដាកតញ្ញូមាន3និច្ចកតញ្ញូជូនបាយទឹកព្រឹកល្ងាចនៅជនិតជាមួយម៉ែឪត្រូវមាត់ក៏ញឹកជាងគេបានបុណ្យក៏ច្រើនជាងគេព្រោះកូននៅជាមួយនឹងម៉ែឪល្អូលតំណាស់មិនស្រួលជេររាល់ថ្ងៃបានបានបនច្រើនជាងគេកូននៅឆ្ងាយឆ្ងាយមកដល់ជូនបានតែ10000 20000ឃើញតែតសើគុណគេមិនដាច់ពីមាត់ទេបានយូរយូរបានគេមកម្ដងហើយចំណែកកាលកតញ្ញូសំដៅកូននៅឆ្ងាយឆ្ងាយមានកាលមានវេលាមកម្ដងម្ដងដូចជាចូលឆ្នាំដូចជាភ្ជុំបិណ្ឌបានមកហើយកំភ្លេចជូនបាយទឹកម៉ែឪបានស្គាល់ឲ្យគាត់ផងកុំគិតតែលេងពេកភ្លេចម៉ែភ្លេចឪអាហ្នឹងក៏មិនមែនជាកាលកតញ្ញូដែរហោបកាសនៈកតញ្ញូថ្ងៃនេះដាក់មេក្រូបកោកប្រកាសឲ្យប្រជាជនដឹងឮឲ្យទេវតាជួយដឹងថាកូនចៅគេសងគុណហើយគេធ្វើបន់ចម្រើនបជនហ្នឹងហើយគេហៅថាបកាសនៈកតញ្ញូស្មាលាតោកុំឲ្យវាមានបាបកម្មអីពីដើមមកកាលពីដើមមកម៉ែក្តីឪក្តីតរោស៊ីទទួលទានដើមបីចិញ្ចឹមកូនមានលក់មានដូរបង្រត់បង្រាស់សត្វធាតទាំងរស់មានរោស៊ីភូតកុហកកេងកັບលັບខងវាយប្រដកគូតកំប៉ុងបតោងពលើភ្នែកអញ្ជិញប្រភូតគេកុហកគេមិនបាត់គេដើម្បីយកលុយចិញ្ចឹមទំនុកបំរុងកូនក្រែងលោកគាត់មានបាបកម្មដោយសារកូនកូនខ្លះម៉ែឪស្ដីនិយាយជេរថាបន្តិចបន្តួចតមាត់ឬក៏តដៃតជើងជាមួយគាត់ក្រែងជាប់កម្មជាប់ពីអនាគតទៅឃើញលោវិលកំណើតទៅកាត់ជាសัตว์ដេរេឆានជាគោជាកបីជាឆ្កែជាឆ្មាឬក៏ខ្លាចក្រែងទៅនរោប្រែឬក៏ខ្លាចកើតជាមនុស្សមកខ្វាក់ខ្វិនខ្វងថ្លង់កោអញ្ចឹងសូមស្មាលាតោជូនបនជូនកសលដល់ម្ដាយថ្ងៃហ្នឹងសូមឲ្យគាត់អត់អោនទោសនោះកុំឲ្យជាប់កម្មជាប់ពៀទៅអនាគតសូមជាម្ដាយសូមជាយាយតទៅមុខទៀតកុំឲ្យជាប់កម្មពៀអីវវកូនខ្លះធ្លាប់សម្លក់សម្លឹងម៉ែកម្មពៀវាចភ្នែកទៅកូនខ្លះធ្លាប់ធ្វើមុខកញ្ញើដាក់ម៉ែកើតឡើងមុខកញ្ញើមាត់វាចទៅធ្វើម៉េចចុះបើអញ្ចឹងសូមស្មាលាទោសឲ្យហើយកុំឲ្យជាប់កម្មជាប់ពៀបានដល់ចម្រើនបជនជូនបនកសលដល់គាត់គេធ្វើទៅដោយកម្ម3យ៉ាងគេហៅថាជីវិតាមហកម្មជប់លៀងជីវិតគាត់បានដល់ងូតទឹកដោះក្អែលឲ្យគាត់ឲ្យគាត់មានភាពត្រជាក់ត្រជុំចម្រុងចម្រើនជានិមិត្តរូបកូនចៅលៀងអំពើបាបអាក្រក់ចេញពីខ្លួនគាត់ដាក់ទឹកឲ្យត្រជាក់មកហើយឲ្យគាត់ឡើងលើក្រែលើបោះស្បុកជានិមិត្តរូបឡើងឋានសួគ៌កូនចៅគេហែហោមជូនបាយជូនទឹកជូនសម្លៀកបំពាក់ថ្មីថ្មីលៀងដោះដោយសាប៊ូកាអូប្រៀបដូចកូនចៅលៀងអំពើអាក្រក់បាបកម្មចេញជូនគាត់ដាក់ឋានសួគ៌ឲ្យគាត់បានភាពត្រជាក់ត្រជុំអានឹងរងរឿងជីវិតវែងប៉ណ្ណប្រយ័ត្នទៅលៀងទឹកគាត់ស្រោចទឹកគាត់តែមួយថ្ងៃហើយដល់តែមួយថ្ងៃផុតពីនឹងទៅស្អែកខាន់ស្អែកអត់ទឹកងូតអានឹងមិនដឹងទេចោះទៅលេខ្លួនឯងលោតែល្អល្ជើងបាត់តម្រងវទៅទៀតបើអញ្ចឹងទេបើបានញយញយកាន់តែល្អដែរពីព្រោះចាស់ហើយមិនស្រួលមិនវិញទៅលេនឹងទៅទៀតចោះកំពង់គេចោះកំពង់ឯងទៅឡើងកំពង់គេនឹងពិបាកហើយញាតញោមពុទ្ធបរិស័ទឯទី2អាយុវតនកម្មនៅត្រង់តាណាបានបនចម្រើនបជនជូនគាត់នៅត្រង់និមន្តប្រសងចម្រើនព្រះបរិត្តឲ្យគាត់បានស្ដាប់បើគាត់បានស្ដាប់ព្រះបរិត្តធ្វើឲ្យគាត់មានអាយុវែងអញ្ចឹងព្រះបរិត្តប្រកែណាហើយចំណែកទី3គេហៅថាអនុបទានកម្មធ្វើបនអបស្ទប់ជាមួយត្រង់តាណាត្រង់ជូនបាយទឹកនំចំណីដល់គាត់ទៅគាត់យករបស់នឹងធ្វើទានបន្តបានដល់ការធ្វើបច្ច័យ4អ
បជាមួយជីវិតគាត់នឹងកុំឲ្យរស់នៅតទេអញ្ចឹងដាំពូជទុកឲ្យហើយឲ្យជីវិតមានន័យរស់នៅទាំងយប់ទាំងថ្ងៃរងចាំមួយថ្ងៃស្លាប់សុបាយណាស់ចូលឆ្នាំប៉ុន្តែគិតមែនតែនទៅកាន់តែអាយុកើនមួយថ្ងៃគិតមែនតែនទៅកាន់តែខិតចិត្តថ្ងៃស្លាប់មួយថ្ងៃមួយឆ្នាំទៀតហើយបបប្រមាថាយាយខ្លះ20ឆ្នាំទៀតស្លាប់ចូលឆ្នាំពឹបអញនៅតែ19ទេយាយខ្លះ3ឆ្នាំទៀតត្រូវស្លាប់ប្រាប់ទៅចូលឆ្នាំពឹបចាំឲ្យហើយទៅនៅតែ2ឆ្នាំទៀតទេស្លាប់ហ៎អញ្ចឹងចូលឆ្នាំហ្នឹងកាន់តែខិតចិត្តទៅរកសេចក្តីស្លាប់ឯតើយើងទាំងអស់គ្នាហ្នឹងក្មេងវាកាន់តែធំខ្ញុំម្នាក់កាន់តែចាស់ប្រកបណាស់ចិត្តដល់ថ្ងៃស្លាប់ហើយតាមមុននឹងស្លាប់ទៅយើងបានដាំពូជបុណ្យកុសលទុកឲ្យនៅបើមិនបានដាំពូជទេសួរថាយកស្អីទៅបានកត្រក់ស្លាហ្នឹងឯងល្មុកបុកស្លាហ្នឹងឯងឈើច្រត់ហ្នឹងឯងយកទៅអត់បានទេយ៉ាងច្រើនធំទីប្រជាថ្មីវត្តព្រែងផ្ទះហ្នឹងទើទៅណឹងបើគេមិនប្រមូលវិញទេភ្លើងឆេះខ្ទេចតែចឹងទៅអត់រួចទាំងអស់ហើយចុះមាសពេជ្រកែវកងអាបើមិនឆេះទេគង់តែកូនចៃគ្រឹះយកមកវិញនឹងឯងយកទៅអត់រួចតលថាសោះបើគ្មានបនជួយទេអនាគតទៅស្រួលស្រួលមិនបានមកមនុស្សទេណាញោមអញ្ចឹងបានគេធ្វើបនអបស្ទប់ឲ្យជីវិតយើងមានន័យន័យមួយយ៉ាងទៀតជួយគេគេជួយយើងឃើញគេឈឺថ្កាត់យើងជួយព្យាបាលគេជាអាយុគេវែងធ្វើឲ្យយើងបានអាយុវែងពេលយើងឈឺចេះតែមានថ្នាំចេះតែមានគេជួយរស់វិញឃើញគេអត់បាយប្រងស្លាប់ជួយគេគេរស់តអាយុទៅទៀតពេលយើងប្រងអត់ប្រងគ្រោះថ្នាក់មានគេជួយរស់តទៅទៀតបានជាក្នុងការធ្វើបុណ្យចម្រើនប្រជជននឹងគេចូលចិត្តដាំស្លោបបោប្របៀជូនដល់ភ្ញៀវឲ្យគាត់ហូបដើម្បីអីដើម្បីឲ្យគាត់ហូបទៅគាត់មានអាយុវែងគាត់រស់អញ្ចឹងអាការរស់នឹងវាបានមកខ្លួនឯងដូចបល័យតែសុខាសតិតាមេធាវីសុខាងសោះទីកេឆតិឲ្យស្តុកដល់គេអ្នកប្រាជ្ញដែលឲ្យស្តុកដល់គេសេចក្តីស្តុកនោះជាត្រឡប់បានមកខ្លួនយើងវិញបើអញ្ចឹងទេឲ្យគេរស់ធ្វើភេទជ្ជៈចង្ហាន់វ៉ាន់ជន់ឲ្យគេរស់ហើយអានឹងទៅដើម្បីអីរស់មកខ្លួនយើងឯណេះបានជាយើងធ្វើនឹងមានបច្ច័យ4នៅក្នុងនឹងឥឡូវថ្ងៃនេះមានបច្ច័យ4ទៀតបច្ច័យ4បច្ច័យគ្រឿងអាស្រ័យមាន4កំច្រឡំអាត្មាបានឃើញសំណួរច្រើនណាស់ថ្ងៃខ្លះមានអារម្មណ៍ចង់ឆ្លើយថ្ងៃខ្លះមិនចង់ឆ្លើយទេពីព្រោះឆ្លើយទៅនឹកសមាសម័យថាប្រហែលជាគេមិនជឿឯងទេឆ្លើយទៅក៏អត់បានការរឿងបច្ច័យ4ទំនៀមទម្លាប់ស្រុកខ្លះថា4ស្អីក៏4ដែរមានគេប្រាប់អាត្មាតាខ្ញុំអ្នករៀនបីដកជើងចាស់ណាគាត់ប្រាប់ថាស្អីក៏4ដែរបានខៅបច្ច័យ4លោហោទៅដល់ឆ្នាំង4ចាន4ប្រសង4អង្គសត្វភិក្ខុនិមន្ត4វត្តសាដកក៏4ម្ចាស់ដើមបន4ទៅទៀតគេមកសុំចូលហើយគេគ្រប់ហើយបច្ច័យ4គេធ្វើទៅ4នេះគ្រប់ហើយមកចូលវិញទៅចេះទៅទៀតតាមពិតទៅมันមានប្រពុតតដីការសំដែងអញ្ចឹងសោះបច្ច័យ4គ្រឿងអាស្រ័យរបស់បព្វជិតរបស់អ្នកបួសរបស់សត្វលោកដែលអាស្រ័យមាន4យ៉ាងបានន័យថាប្រដាប់ស្លៀកពាក់1ប្រដាប់ហូប2ប្រដាប់កលែងនៅ3ប្រដាប់ថ្នាំការពាររោគ4ហ្នឹងតែគេហៅជាបល័យទៅចៃវរៈបច្ច័យអាហ្នឹងសម្រាប់ស្លៀកពាក់សពុតខោអាវសាវស្បៃស្បងស្បៃត្រៃជីពោសពុតងូតសាដកឬក៏ខោសពុតអាវកាម៉ាយើងនឹងឯងអូអាហ្នឹងប្រដាប់ស្លៀកហ្នឹង1អើមួយទៀតប្រដាប់ហូបបាយទឹកនំចំណីត្រីសាច់ផ្លែឈើអាហារពោជនីយាអាហារខាតនីយាអាហារសម្រាប់បរិភោគឲ្យមានកម្លាំងអានឹង2គេហៅបណ្ណបាតបច្ច័យឯទី3សនាសនៈបច្ច័យកលែងដេកកលែងជ្រកកលែងនៅមានផ្ទះមានវិមានមានតំណាក់មានជំរកមានខ្ទមរបស់តូចតូចតាំងពីជាមចំព្រះព្រំរញាំងវាំងននទូតុកកៅអីអានឹងឲ្យប្រដាប់សេនាសនៈអាធំធំនោះមានកុដិសាលាព្រះពហិយាបធនោបច្ច័យដីប្រស្រីមហាពោធិព្រឹករហូតដីវត្តទាំងមូល
សេនៈនឹងមួយអាសនៈនឹងមួយសេនៈទីដេកអាសនៈទីអង្គុយដេកបានអង្គុយបានខៅសេនាសនៈឯចំណែកខាងទី4គឺថ្នាំសម្រាប់ការពារោគគលានភេទជ្ជៈហើយនឹងថ្នាំបើកម្លាំងបានដល់អតិរេកលៀបរបស់កលានភេទជ្ជៈមានទឹកតែកាហ្វេសេរ៉ូអូវ៉ាន់ទីនជាដើមអានឹងបរិភោគប្រើប្រាស់ថ្នាំរងាប់រោគថ្នាំបុរាណថ្នាំសម័យទាំងអស់មរេចដីផ្លៃកបាញ់តកោងកោងកាញ់កលាញ់ធ្ងន់ត្រីត្រោះកវ័នគួយសកុំដីតបុកអង្គកំឡោចបាយក្តាំងត្រៀនខេតពោះប្រមាចកាខ្ចងទេព្រុសបលលបែងឆ្កែស្រែងបាញ់ថ្ងៃយកមកមរេចដីផ្លៃកបាញ់តកោត្រាំដោយទឹកម៉ូតអានឹងបរិភោគទៅឲ្យវិជារោគដល់ឆ្នាំសម័យថ្មីនេះតាំងតែពីអាតវីលថៃលេណុលអាសប្រូស្រូវ៉ាសលអាស្ពីរីនគីនីនគីនីក្រិនរីនីហ្វុងសតតែឆ្នាំរងាប់រោគអានឹងគលានភេទជ្ជៈដោយហើយទៅភេទជ្ជៈកំប៉ុងភេទជ្ជៈដបអីគ្រានភេទជ្ជៈដែរអញ្ចឹងវាគ្រាន់តែគេហៅរបស់4ហ្នឹងហើយបើនិយាយថាប្របាក់ចាំតែគុណជាជ្ជៈជាជ្ជៈរ៉ាមិចទេឮតែហៅភេទជ្ជៈភេទជ្ជៈអាត្មាជិះកង់ជិះម៉ូតូទៅឃើញកន្លែងគេដាក់លក់ភេទជ្ជៈមិនដឹងប្រទេសណាទេសេអាក្រាបរត់លក់ភេទជ្ជៈអញ្ចឹងណោះអានេះបើយើងនិយាយដោយខ្លីទៅយើងហៅថារបស់ស្លៀកមួយរបស់ហូបមួយកលែងនៅមួយហើយនឹងគ្រឿងថ្នាំ4ហ្នឹងឯងបច្ច័យ4គឺ4ហ្នឹងមិនមែន4អង្គមិនមែន4វត្តទេបើយើងធ្វើតែ1អង្គអាហ្នឹងគេហៅបច្ច័យ4ប្រគេន1អង្គបើយើងធ្វើ2អង្គគេហៅបច្ច័យ4ប្រគេន2អង្គហើយបើយើងធ្វើ100អង្គគេហៅបច្ច័យ4ប្រគេន100អង្គមានសំណួរមួយនោះគេថាចេះគេវេជាបច្ច័យ4បវរណាជាបច្ច័យ4មានអាចារ្យមួយថាអត់បវរណាបច្ច័យ4នេះល្ងាចបវរណាតែបច្ច័យ3ឯងពីព្រោះលោកអត់ឆាន់ចង្ហាន់ហើយតែប្រកាសឲ្យចឹងតាមទឹកទៅបវរណាបច្ច័យ4ត្រូវហើយគេមិនមែនប្រគេនឯណាគេបវរណាបានន័យថារបស់ហ្នឹងជាបច្ច័យ4បានន័យថាទាំង4មុខហ្នឹងប្រគុនម្ចាស់ចង់ប្រើអីប្រើទៅអាមអង្គក៏គេបវរណាបានបើបវរណាបច្ច័យ4បានឈ្មោះថាទទួលបានហើយមអង្គក៏ដោយ2អង្គក៏ដោយភីខុក៏ដោយសាមណេរក៏ដោយអត់មានហាមសោះសាមណេរក៏ព្រះអង្គឲ្យប្រើបច្ច័យ4ភីខុក៏ព្រះអង្គឲ្យប្រើបច្ច័យ4ប៉ុន្តែអ្នកនិមន្តនិយមតែភីខុតាមទឹកទៅភីខុក៏ដោយសាមណេរក៏ដោយទឹកនឹងបួសមិញក៏ដោយឲ្យតែយើងមានចិត្តជ្រះថ្លានិមន្តប្រសងមកទទួលបច្ច័យ4បានតែទាំងអស់មអង្គក៏ដោយ2អង្គក៏ដោយអាត្មាទៅបន់នៅច្បាមពៅថាប្រាប់ទៅភូមិឯងបើមិនប្រាប់អាចារ្យទេមានអាចារ្យមួយនោះក៏ថាទេវេមិនត្រូវទេបច្ច័យ4ថ្ងៃហ្នឹងពីព្រោះវាអត់មានគ្រឿងប្រឡងគេថាចេះវាអត់មានគ្រឿងចានឆ្នាំងវេបច្ច័យ4ណាមិចបើអត់មានទិញកទេលខ្នើយភួយមុងមកប៉ណ្ណឹងគេចូលកសាងលុយមួយបាច់អាកសាងហ្នឹងកសាងអីកសាងសនាតនៈអាចារ្យខ្វះចន្លោះភ្លេចមើលតែហ្នឹងណែអាគ្រឿងប្រឡងហ្នឹងវាមិនបានស្មើនឹងអាមួយបាច់របស់គេទេផងមួយបាច់ហ្នឹងទៅទិញបានមួយឡាននោះអញ្ចឹងគេកសាងកត់កសាងពហិគេដាក់បច្ច័យមួយកណោអានឹងឲ្យសេនាសនៈបច្ច័យក៏សាញម្ល៉េះសេនាសនៈបច្ច័យក៏ថាអត់មានសេនាសនៈគេដាក់បច្ច័យជំនួសនឹងហីបានជាគេប្រើពាក្យនឹងបវរណានឹងសម្រាប់កាណាដែលប្រសងកាន់វិន័យដោយពីជំនាន់ព្រះដែលលោកមានវិជាវចៈអ្នកទុកអ្នកដាក់គេមិនប្រគេនផ្ទាល់ទេគេគ្រាន់តែពិតលោកឲ្យដឹងថាគេបវរណាសម្រាប់សេនាសនៈអានឹងអញ្ចឹងបើសិនជាយើងខ្វះរបស់ណាមួយគេដាក់ជំនួសណាញោមណាគេដាក់បច្ច័យជំនួសហ្នឹងអានឹងសម្រាប់យកទៅកសាងមានសេនាសនៈហើយអញ្ចឹងបានអត់បញ្ញាម៉ងក៏ធ្វើបានប្រមាណក៏ធ្វើបានយើងបវរណាបានហើយបវរណាល្ងាចក៏វាមិនអីដែរកុំឲ្យទៅប្រគេនរបស់ទាំង4នឹងល្ងាចពាក់ព័ន្ធនឹងសំណួរសំណួរពីរឿងបច្ច័យ4ក៏មានដែរ
ញាតិញោមជាពុទ្ធបរិស័ទនេះវត្ថុជាបរិខាប្រើប្រាស់បើមិនដឹងថាអ្នកសួរឈ្មោះអីទេវត្ថុជាបរិខាប្រើប្រាស់ឧទាហរណ៍មានចានស្រាក់ប៉ាន់កំសៀវបើវាជាសង្ឃនិងវាជាគរុភ័ណ្ឌតើមានអត្តន័យដូចគ្នាឬមិនឯខ្លះខុសគ្នាឬដូចគ្នាមិនឯខ្លះឥឡូវអាត្មាសូមប្រាប់ញាតិញោមទាំងអស់នឹងពាក់ព័ន្ធរបស់បច្ច័យទាំង4នឹងចែកជា2របស់1ហៅថារបស់អច្ឆតិកៈបរិភោគប្រើប្រាស់ខាងក្នុងរបស់1ទៀតពាហិរៈបរិភោគប្រើខាងក្រៅរបស់ណាដែលជាអច្ឆតិកៈបរិភោគប្រើខាងក្នុងមាន2គឺគិលានភេសជ្ជៈ1និងបណ្ណបាត1អា2នឹងត្រូវប្រគេនផ្ទាល់ដៃវេហើយអាម៉េចក៏ដោយតែមិនប្រគេនលោកនៅតែឆានអត់តាន់បានអញ្ចឹងតល់តែប្រគេនផ្ទាល់ដៃត្រឹមត្រូវតាមហត្ថបាសមហាត្មជាមាមពីមុខលោកឈរក៏ដោយអង្គុយក៏ដោយកុំឲ្យឆ្ងាយពេកសរេចូលឲ្យចិត្តប្រគេនញោមណាពេលដែលលោកទទួលជាប់គ្នាក៏បានដែរមិនមែនថាអង្គុយទៅលើកឲ្យផុតទាំងអស់ទេឲ្យតែអង្គើឲ្យតែកំរើកហើយមិនមែនចាំតែលើកមួយចានម្ដងមួយចានម្ដងប្រគេនទេមានកលែងខ្លះលោកអាចារ្យខ្លះថាប្រគេនអញ្ចឹងត្រូវឲ្យលើកមួយចានម្ដងមួយចានម្ដងប្រគេនបានវាល្អអាត្មាថាបើលើកនំមួយម្ដងមួយម្ដងទៀតហិតតែល្អទៀតនោះអានំមួយចានហ្នឹងវាពីដំបងវានំមួយមួយមួយហ្នឹងឯងវារាយពេកគេដាក់មួយចានលើកប្រគេនដល់តែពេលចានវាច្រើនពេកគេដាក់មួយថាសលើកប្រគេនហ្នឹងឲ្យវាស្រួលហើយតែដល់តែពេលបំបែកអញ្ចឹងបំបែកឲ្យអស់រមងទៅលើកបាយមួយគ្រាប់មួយគ្រាប់ទៀតវាហិតតែស្រួលទៀតណាអីចឹងអត់អីទេឲ្យតែមួយឆ្នាំបរោះលើករួចនេះអង្គនៃការប្រគេនហ្នឹងញោមដឹងហើយថាមួយម៉ាច់ជាមាសអចរណមតាំងហោតេរបស់ដែលមួយឆ្នាំបរោះលើករួច1អភិហារោបញ្ញាយតិបង្អោនមកដើម្បីប្រគេនបានន័យថាយើងបង្អោនយើងលើកយើងប្រខិតហត្ថបាសោបញ្ញាយតិយើងនឹងប្រកាសនៅក្នុងហត្ថបាសមហាត្មជាមាមណាញោមណាចំណាំຕົកពីហត្ថមជាមាមដោយរាប់ទាំងលោកនៅក្នុងបដិកានសិក្ខាបទអរតយហត្ថបាសេនកោបតិកោប្រធានវសេនវេទិតាពោអានឹងបណ្ឌិតក៏បីជ្រាបថានៅក្នុងហត្ថបាសនៃការប្រគេននឹងគឺពីហត្ថដែលកន្លះមានភិក្ខុជាប្រធានអញ្ចឹងហើយនឹង3ឯទី4គេថាទេវវាមនុស្សតោវាទេរិឆានកតោវាទេតេទេវតាក៏ប្រគេនបានមនុស្សក៏ប្រគេនបានសត្វទេរិឆានក៏ប្រគេនបានតិចឆ្កែពំនំមានណាមកប្រគេនលោកទទួលឆានបានទៀតអត់មានទោសទេឯទី5តាំងបណៈភិក្ខុកាយេនវាកាយបដិពតេនវាបដកនហតេឯចំណែកភិក្ខុអ្នកទទួលដោយកាយក៏ដោយទទួលដោយវត្ថុជាប់នឹងកាយក៏ដោយទទួលដោយកាយយកដៃទៅទទួលយកខ្លួនទៅទទួលដោយវត្ថុជាប់នឹងកាយចែកជា2វត្ថុតូចពេកប្រពន្ធមជុលកាន់មជុលទទួលក៏បានដែរហើយកាន់ចកកាន់ថ្លាព្រាទទួលក៏បានដែរមិនមែនចាំតែយកដៃទទួលទេអអញ្ចឹងញោមណាលោកកាន់ចានមុខនឹងញោមប្រគេនមកលោកយកចាននឹងទៅប៉ះទៅទទួលតគ្នាអញ្ចឹងក៏បានដែរមួយទៀតលមោដែលធំអានឹងស្មើកូនក្រែលោកកងលើកូនក្រែនឹងរៀបមកប្រគេនបានទាំងក្រែនឹងទៀតប្រគេនទាំងលោកទទួលអញ្ចឹងហ្មងទទួលខ្លួនលោកនឹងហ្មងលោកកងលើក្រែនឹងគេដាក់ចង្ហាន់លើក្រែនឹងលើកទាំងក្រែនឹងប្រគេនលោកកងលើនឹងទទួលលើនឹងហ្មងបានដែរអញ្ចឹងអង្គនៃការប្រគេនអានឹងអញ្ចឹងឆ្នាំក៏ដោយប៉ុន្តែឆ្នាំចេះបើទៅលេងកលែងលោកទៅវត្តលោកបើលោកដាក់ទឹកតែឲ្យហូបដាក់ភេសជ្ជៈឲ្យហូបបើមិនហូបទេរៀបត្រឡប់មកវិញប្រគេនលោកវិញផងបើមិនប្រគេនលោកវិញទេលោកឆានវិញអត់បានទេហើយដល់ឲ្យញាតញោមអញ្ចឹងអត់ចាប់អារម្មណ៍ទេចាប់អារម្មណ៍ណាស់តែប្រគេនឲ្យមកឲ្យប៉ះទៀតទេតាមពិតទៅប្រគេនឲ្យប៉ះទៀតអត់ដាច់ទេប្រគេនឲ្យប៉ះទៀតអត់ដាច់ទេញោមណា
ពីព្រោះដាច់ប្រគិនដោយហេតុ7យ៉ាងឯណោះតតលោកទទួលហើយលោកសកុត1លោកទទួលហើយលោកសឹកទៅ2លោកទទួលហើយលោកប្រែភេទនោះ3លោកទទួលហើយលោកចូលលទ្ធិនិគរនោះ4លោកទទួលហើយលោកឲ្យតគេនោះ5លោកទទួលហើយលោកលះបង់ខ្លួនឯងនោះ6លោកទទួលហើយលោកចោលដើមយកទៅអាហ្នឹង7 7ហ្នឹងបានតល់ប្រគេនទៀតអីចឹងបើយើងជួយកាន់ជួយចាប់អត់បាច់ប្រគេនទៀតទេអីចឹងបានជាញាតិញោមពុទ្ធបរិស័ទខ្លះគាត់មិនយល់រឿងហ្នឹងអើតែប្រគេនលោកហើយកុំឲ្យប៉ះទៀតតប៉ះតលប្រគេនទៀតអើបើចង់ទៅវត្តរៀបមកវិញលើកសាលាប្រគេនលោកម្ដងទៀតផងវាសាលាប្រគេនសង់ឲ្យទៅឡើងជាន់លើសាលាសង់ធ្វើអីហើយដីនឹងដីប្រគេនដាក់សង់ឲ្យទៅប៉ះធ្វើអីរៀបមកប្រគេនលោកម្ដងទៀតវេម្ដងទៀតផងតាមពិតទៅអត់អីទេលោកទទួលចង្ហាន់រួចហើយសង្ឃទានអញ្ចឹងញាតិញោមលោកទទួលពីផ្ទះទៅហើយយើងជួយកាន់ពីនឹងយកទៅដល់វត្តរៀបដាក់លើតុកលោកចូលឆាន់ហ្មងអត់មានទោសទេចឹងបានជាអាត្មាឃើញកលែងជាប្រឡងធំធំកលែងខ្លះឆ្លាតកលែងខ្លះដូចជារឿងមិនឆ្លៀសលោក3-400អង្គដឹងថាលោកនឹងណែនប៉ែចូលប្រគេនមិនកើតដែរមិនក៏មិនសេរីហើយសេរីអ្ហ្មិចយកលោកតែមួយអង្គ2អង្គមកឲ្យលោកទទួលចង្ហាន់ហ្នឹងញាតិញោមលើកប្រគេនតែមួយអង្គ2អង្គហ្នឹងរួចស្រេចហើយយកទៅរៀបដាក់ពេញតុកពេញថាសហ្នឹងហើយនិមន្តចូលឆាន់ម្ដងទៅព្រោះលោកទទួលរួចហើយនេះស្រួលប៉ុណ្ណេះមិនបាច់ចាំប្រគេនឯទៀតអញ្ចឹងបានណាហើយតែចឹងដែរឆុងមកប៉ាន់ប្រគេនឆុងមកប៉ាន់ប្រគេនបើចង់ស្រួលយកតែមកកញ្ចប់ប្រគេនលោកទៅថ្ងៃក្រោយហាយអាតែនឹងដាក់ឆុងមិនបាច់ប្រគេនក៏លោកឆាន់បានដែរពីព្រោះតែលោកក៏ដែរតន់តែបើសិនជាលោកឲ្យនេះអាកន្លែងរាប់មិញកន្លែងថាលោកទទួលឲ្យឲ្យតែគេដូចជាវគ្គទី5មិញណាថាបើលោកទទួលប្រគេនឲ្យលោកឲ្យតែគេណាឲ្យនំឲ្យអីទៅយាយតាយាយតាមិនយកទេទុកឲ្យលោកវិញអានឹងលោកឆាន់អត់បានទេតល់ប្រគេនម្ដងទៀតតែតែក៏ដោយបរិយមលូស្លាក៏ដោយបើលោកឲ្យយើងបើយើងមិនយកទេប្រគេនទៅលោកវិញបានលោកហ៊ានឆានទៀតហើយបើមិនប្រគេនអានឹងអត់បានទេអញ្ចឹងអានឹងយើងនិយាយពីបណ្ណបាត1និងគិលានភេទជ្ជៈ1នៅ2ទៀតចៃវរៈបច្ច័យហើយនឹងសេនាសនៈបច្ច័យអាគ្រឿងចានឆ្នាំងប៉ាន់ពេងចានដែកនេះកទេលខ្នើយភួយមុខនេះចាត់ចូលជាសេនាសនៈបច្ច័យអាគ្រឿងស្បងស្បៃត្រៃជពលនេះចាត់ចូលចៃវរៈបច្ច័យអា2នឹងមិនបាច់ប្រគេនផ្ទាល់ក៏បានដែរលោកនិមន្តមកផ្ទះមិនបាច់ប្រគិនចដាក៏បានដែរប្រាប់ទាំងមាត់ទៅមិនបាច់ចាំប្រគិនកទៀលប្រគិនខ្នៅឯងមិនបាច់ទេហើយរបស់ដែលមិនកឡងពងកនិយាយដល់ខ្លីរបស់ណាមិនកឡងពងកមិនបាច់ប្រគិនទេដូចជាចានដូចជាពែងដូចជាកែវដូចជាវែកដូចជាស្លាព្រាដូចជាកថាមានខ្លះអាត្មាកំពុងតែមកកេះចកេះហុចកថាឲ្យទៀតជិះបើគ្រាន់តែដាក់មុខទៅបានហើយចាំបាច់ឲ្យគ្នាងាកទៅទទួលកថាទៅអីអារបស់នឹងមានពីណាទៅហ៊ានលេបកឡងកំពុងកអាត្មាមលេបទេបើយាយណាហ៊ានក៏ហ៊ានចោះអានឹងមិនបាច់ចាំប្រគេនទេដាក់ទៅមិនបាច់ប្រគេនផ្ទាល់ដៃទេប្រគេនដោយទៅវាចាបានហើយមានខ្នៅអញ្ចឹងតែគុណម្ចាស់ពេញប្រតិយយកទៅផ្លិតដៃមិញនឹងហុចប្រគេនទៅលោកបក់ហើយស្រាប់តែថាឃើញលោកស្រឡាញ់ពេញចិត្តមុនយកទៅបានមិនបាច់ចាំប្រគេនផ្ទាល់ដៃអីរបស់ដែលប្រើខាងក្រៅដោយឡែករបស់ប្រើខាងក្រៅហ្នឹងញាតិញោមចំណាំអញ្ចឹងណាអាណាប្រើខាងក្រៅតាំងពីចានឆ្នាំងតាំងពីប៉ាន់ពេងអីមិនបាច់ចាំប្រគេនផ្ទាល់ទេថាតែមាត់ក៏បានដែរវាទៅហើយហើយប៉ុន្តែចែកជាភ័ណ្ឌដាក់មាន2កិរុភ័ណ្ឌនិងលក្ខុភ័ណ្ឌលក្ខុភ័ណ្ឌស្បងស្បាយត្រៃជាពវាដាក់សងក៏ដោយក៏ត្រូវតែសងចែកគ្នាប្រើដែរចែកគ្នាទៅជាបុគ្គលបានប៉ុន្តែកិរុភ័ណ្ឌជាពិសេសរបស់ធ្វើពីដែករបស់ធ្វើពីដែកមានកំសៀវមានប៉ាន់មាន
ឆ្នាំងមានចានដែកអីហ្នឹងអាហ្នឹងវេជាសងក៏ជាគរុភ័ណ្ឌវេជាគរុភ័ណ្ឌក៏ជាគរុភ័ណ្ឌដែរលើកលែងតែប្រគេនផ្ទាល់ឧបមាថាឃើញលោកម្ចាស់ទៅរៀនប្របាទិញកំសៀងមួយប្រគេនលោកម្ចាស់អាហ្នឹងគេប្រគេនផ្ទាល់អាហ្នឹងរបស់លោកផ្ទាល់បើគេវេដាក់សងជារបស់វត្តគរុភ័ណ្ឌមានន័យថារបស់វត្តបើយើងនិយាយពីបល័យថារបស់ធ្ងន់ប៉ណ្ណបើនិយាយភាសាសាមញ្ញថារបស់វត្តវេដាក់ជាសងក៏របស់វត្តវេដាក់ថាជាគរុភ័ណ្ឌក៏នៅតែរបស់វត្តដែរហើយបើរបស់វត្តមិនមែនជាកម្មសិទ្ធិអង្គណាទេអង្គណាហ៊ានប្រាក់ឲ្យប្រឡាក់មានទោសអង្គនឹងទៀតថែផ្កាកទេលទៅដល់វេដាក់សងផ្លែតនិយាយតាចិត្តណាវេជាសងលោកមកសងឲ្យបែកញើសប្រឡាក់ត្រូវទោសត្រូវអាបត្តិលោកនឹងទៀតហើយនិយាយតាខ្ចីយកមកប្រើដើរជន់ប្រឡាក់ប្រឡូសទៅមានទោសរបស់សងនឹងទៀតអញ្ចឹងគេមិនសូវវេជាសងទេដូចជាកទេលដូចរបស់ណាដែលយើងខ្ចីមកប្រើគេបវរណាដាក់ជាសាធារណៈខ្ញុំកណាសូមបវរណាកទេលនេះចានឆ្នាំងនេះសម្រាប់ជារបស់ប្រើប្រាស់ទូទៅអានឹងពីណាខ្ចីយើងទៅប្រើក៏អត់មានទោសដែរអ្នកដែលបវរណាដាក់វេដាក់ជាសងត្រូវតែមានកិច្ចវិនិយោគកិច្ចកម្មពីរោបើខ្ចីមកហើយត្រឡប់ទៅវិញត្រូវសងសងអាម៉េចអសប៊ូមកកញ្ចប់អីចឹងទៅខ្ចីចានមកបុនហើយទៅវិញទិញសប៊ូមកកញ្ចប់ទៅអានេះថ្លៃសងគីឡូមានការសឹករៀលខលខូចខាតបាក់បែកអីចឹងទៅសងដើម្បីរួចខ្លួនណាខ្ញុំណាត្រូវមានកិច្ចកទេលអីដែរហើយមានកិច្ចអីមួយទៅມັນជាច្រើនឯងលោកມັນប្រកបថ្លៃសងມັນប្រកបថ្លៃទេកិច្ចរបស់ញោមដើម្បីកម្ពុជាអញ្ចឹងយកទៅសងអញ្ចឹងទៅរបស់ឯងទីទួចសងដើម្បីរំដោះកម្ពុជានឹងពីព្រោះអីរបស់សងហើយមួយទៀតអ្នកធ្វើចែកដីចែកដីលើដីវត្តបញ្ហានឹងមួយដែរត្រូវមានកិច្ចសងសងផងដែរមិនតែសុំលោកតាលោកតាសញ្ញេខ្វោកមកបានណាអូនៅយូយូជាពាក់ដីសងជាប្រទេសអ្នកធ្វើតូបនៅនឹងទៀតតែធ្វើតូបសមណៈធោះអីដូនជីដូនអីហ្នឹងមានកិច្ចទិញទួចចឹងទៅយកស្អីដល់ចង្ហាន់ក៏អីក៏ដល់យកមកមួយឆ្នាំអីម្ដងទៅបវរណាថាអាហ្នឹងសងជាពាក់គីឡូជាពាក់ដីសងមកលើជន់ដីសងជុះដាក់ដីសងស្ដោះដាក់ដីសងគីឡូវាមានបាបចឹងគេមានកិច្ចដោះចឹងដែរតាហើយប៉ុន្តែយើងវាភ្លេចអាកិច្ចហ្នឹងអស់ទៅមិនស្រួលមិនស្រួលរឿងទាំងលោកទៅទៀតបាត់បាំងបាត់បាំងលោកបានភេទជ្ជៈបានតែបានស្គរទៅបាំងស្គលចូលឆ្នាំជុំបិណ្ឌកាន់សោឃ្លាំងខ្ចីឲ្យលោកឆាន់ក៏សឹងតែមានទៅទៀតហើយដល់ឲ្យចឹងពេកទៅជួនកាលទៅវាភ្លេចគិតហួងហែងថាឯងនឹងជាសេនារបស់សងវាមកក្តោបក្តាប់វិញអានឹងវាអាចដែរញោមហើយរបស់នឹងទៀតគេមកសុំលោកក៏អត់មានលោកមានសិទ្ធឲ្យដែរឲ្យតែរបស់ជាគ្រូភ័ណ្ឌហ្នឹងតិចថាយាយណានោះគ្រួសារនោះខ្វះយកកទៀលនេះយកឆ្នាំងនេះទៅឲ្យគេឲ្យឆៅឆៅត្រូវអាបាត់លោកអត់បានទេតើមានកិច្ចកិច្ចជីខ្ចីហេឥឡូវឲ្យយាយតាខ្ចីកស៊ីនេះជិះទៅប្រើប្រើឲ្យតលខូចអីមិនខូចទៅឲ្យទៅតាំងចិត្តថាខ្ចីតំណឹងថ្ងៃណាសងវិញនៅតែខ្ចីមកអាយុតលស្លាប់ទៅណាកិច្ចអញ្ចឹងឯងសភៅធរក៏ដោយអត់យកបានទេតើវាដាក់ជាសងយកមកប្រើមានទោសដែរអញ្ចឹងគេយកជារបស់ខ្ចីអានឹងបានឧបមាថាចង់ឲ្យយាយនឹងបានកទេលនឹងទៅសម្រានបើយើងឲ្យទៅតែមកវាអត់បានវារបស់សងអញ្ចឹងតលសងថាឲ្យយាយនឹងខ្ចីយកទៅប្រើទៅហើយយើងមិនបាច់ទាពីគាត់ទេគាត់ប្រើតលកចាស់តែមកទៅតែរួចឯងកិច្ចវាមានអញ្ចឹងឯងពោហើយអញ្ចឹងញោមញាតជាពុទ្ធបរិស័ទនៅមានកិច្ចពាក់ព័ន្ធនឹងរឿងរបស់សងនឹងច្រើនញោមណាអញ្ចឹងបើសិនជាយើងមានកិច្ចជពៈវៈវិនដូចជាធ្វើម៉ងធ្វើចែកដីធ្វើតោបឬក៏ខ្ចីដីវត្តប្រើប្រាស់អីសងមិនអាចអាប់បឡោកឲ្យគរុភ័ណ្ឌទៅបានទេលើកលែងតែដូគរុភ័ណ្ឌនិងគរុភ័ណ្ឌអានឹងបានឧបមាថាដីយាយខាងលិចនេះចិត្តវត្តដូរជាមួយលោកឲ្យលោកយកអានឹងទៅយើងយកដីលោកអាខាងកើតអានឹងដូរអញ្ចឹងបានបានញោមដូរបានគរុភ័ណ្ឌនិងគរុភ័ណ្ឌដូចគ្នាអានឹងអាចដូរបានប៉ុន្តែបើគរុភ័ណ្ឌដូរលោកភ័ណ្ឌអត់បានទេអញ្ចឹងនេះគ្រាន់តែបញ្ជាក់ប្រាប់ទេប៉ុន្តែតលគេវេសិនដែរអាត្មាបញ្ជាក់ពីជំនាន់10ឆ្នាំមុនមានអាចារ្យមួយគាត់ថា
របស់នេះណាកទេលខ្នើយភួយមុងចានឆ្នាំងនេះណាតែយកចូលដល់វត្តទៅជាគ្រូភ័ណ្ឌហ៎គាត់ថាអញ្ចឹងវាជ្រុលបន្តិចបើគេមិនតន់វេវាមិនទៅគ្រូភ័ណ្ឌទេបើវាទៅជាគ្រូភ័ណ្ឌអញ្ចឹងខោអាវយាយតាឬក៏ថាចានស្រាក់យាយតាមិនគ្រូភ័ណ្ឌអត់ហើយយកទៅវត្តដែរនោះយាយតាយកចានស្រាក់ទៅមិនទៅគ្រូភ័ណ្ឌអត់ហើយអត់ទេគេយកចូលល្មែក៏ដោយតលគេវេប្រគេនសិនបើគេមិនតន់វេគេមិនតន់ប្រកាសវានៅតែរបស់គេអាដាលនឹងឯងហើយអញ្ចឹងញាតិញោមពុទ្ធបរិស័ទជ្រាបហ្នឹងគ្រាន់តែសំណួរថាវត្ថុហ្នឹងវាជាគ្រូភ័ណ្ឌឬវាជាសង្ឃវាដូចតែគ្នាហ្នឹងឯងវាជាសង្ឃក៏ទៅជាគ្រូភ័ណ្ឌដែរតែនៅបើវាជាគ្រូភ័ណ្ឌក៏វាទៅជាគ្រូភ័ណ្ឌដែរពីព្រោះឲ្យទៅថាគ្រឿងចានណាំងប៉ាន់ពេងទៅវាជាសង្ឃគ្រូភ័ណ្ឌហ្នឹងលើកឡើងតែប្រគេនផ្ទាល់បើប្រគេនផ្ទាល់លោកអាចឲ្យបានឧបមាដាក់ក្នុងសាដកប្រគេនអង្គនេះអង្គនោះផ្ទាល់អញ្ចឹងទៅអាហ្នឹងអាចយកទៅប្រើបានណាយើងឲ្យទៅយាយណាតាណាក៏មិនបានដែរប៉ុន្តែកុំលួចកុំយកញោមមិនរបស់វត្តអត់បាននេះគេថារបស់ក្ដៅរបស់កាហាយពីដើមណាសត្វក្នុងវត្តគេអត់បាញ់ទេណាសត្វក្នុងវត្តមួយគឺថារស់ស៊ីដាក់ណាញោមអត់បានទេទៅបានមួយបានពីរម៉ោងរស់ស៊ីក្រមកជីវិតទៅសុខចិត្តអីកុំអត់បានទេអាត្មាមានរឿងគេតំណាល់ពីស្វាយរៀងមកថាតាអាចារ្យម្នាក់នោះមិនមែនអាចារ្យស្រុកយើងទេញោមណាការពារឲ្យហើយអាចារ្យម្នាក់នោះគាត់ប៉ណ្ណាខានគ្រប់គ្រងរបស់សងហ្នឹងឲ្យតាចានឆ្នាំងប៉ាន់ពេងណាផ្លៃផ្លៃទៅមើលនៅទៅផ្ទះគាត់គាត់យករហូតគាត់យកទៅប្រើរហូតយកទៅប្រើផ្ទះគាត់ប៉ុន្តែបើយើងយកតាំងនាមជាខ្ចីវាអត់អីទេយើងមានការសងទៅវាបាក់បែករេរិលយើងសងវិញទៅប៉ុន្តែយកហ្នឹងគាត់យករហូតដល់ពេលគាត់ស្លាប់ហ្នឹងរឿងតំណាល់ពីចាស់មកដល់ពេលគាត់ស្លាប់ញោមមកគេចូលដុតអត់កើតចូលដុតផ្ទះបាញ់ប្រៅរត់ព្រៀតចូលដុតផ្ទះបាញ់ប្រៅទាំងព្រឹកពី3ដងតម្រាំមកដុតបានយប់នឹងក្មេងផ្អើលខ្លាចពេញភូមិដើររែកកំសៀវចានឆ្នាំងឲ្យគេឃើញពេញតែភូមិណែគេឃើញសមោលមនុស្សដើររែកតែកំសៀវលងបលាចញាក់គេបានគេភ្ញាក់ខ្លួនថានឹងហើយរបស់សង្ឃរបស់គ្រូភ័ណ្ឌពេលព្រោះតែរឿងនឹងជាពាក់ជាមួយសង្ឃបានវាមានកម្មពៀកើតទៅជាមានពួកអសូរកាយនៅវត្តពួកប្រែតនៅវត្តពួកនឹងជាពាក់របស់សង្ឃហើយដល់ពេលវាមិនទាន់អស់ជាតិអស់កម្មពីនឹងមកវាកើតជាឆ្កែជាឆ្មានៅវត្តអាចភ្នែកប្រព្រឹកយាយតាវលលើកបោះយន្តក្របទៅនេះក្របទៅនោះហ្នឹងជួនកាលពួកនឹងវាជាពាក់របស់វត្តពីដើមតាសូមសូលជីដូនជីតាយើងឯងផងក៏មិនដឹងដែរយើងមើលអត់ដឹងទេរឿងសត្វដេរជានោះហ្នឹងអញ្ចឹងញាតិញោមគេដែរវាជាប់កម្មជាប់ពីអញ្ចឹងអញ្ចឹងបានថាអានឹងគួរទៅវាបងដែរហើយសំណួរមួយទៀតមកហូបអាហារនៅថ្ងៃសិលដែលឧបាសកឧបាសិកាដែលគាត់ពិសាររួចហើយនៅតាមទីវត្តដែលនៅសេះសល់ឧទាហរណ៍បាយសម្លអាមកហូបអាហារបាយសម្លហ្នឹងឯងបើសិនយកមកឲ្យសត្វឆ្កែឆ្មានៅផ្ទះស៊ីតើមានទោសដែរឬទេតើបាយនឹងជាបាយអ្នកណាបើយកបាយគេអានឹងមានទោសបើមិនមានម្ចាស់ហួងហែងទេវាអត់ទោសទេកុំភ្លេចអាត្មាមានរឿងមួយមានតាម្នាក់គាត់ថាថ្ងៃសិលអញ្ចឹងគេមិនឲ្យមានបាយមានសឡនាំពាក់ព័ន្ធអីទេគាត់ទៅតែដៃទៅទេទៅសមាទានអានឹងមានមែនប៉ុន្តែដល់ទៅលោកឆានចុះគាត់ហូបគេដែរតែគាត់ទៅគាត់មិនដាល់កាន់ទេមានគេឆ្ងល់មកសួរអាត្មាទៀតថាចុះបើអ្នកទៅវត្តមិនដាល់មានកាន់អីទៅហិចគេដល់ទៅគេកាន់ទៅអញ្ចឹងពីណាឈ្នះពីណាចាញ់អាត្មាថាអ្នកមានបាយឈ្នះហើយអ្នកដែលអត់មានបាយទឹកអីគ្រាន់តែបានតែបនអានិសងក្នុងការដឹកនាំចាត់ចែងប៉ុណ្ណឹងទេប៉ុន្តែបើគេអ្នកមានបាយឈ្នះហើយដូចតែទៅផ្សារអញ្ចឹងអាមួយទៅដៃទៅទេអាមួយទៅមានលុយណាឈ្នះញាតិញោមគិតមើលវាដូចតែគ្នានឹងឯងញោមណាឯងទៅមានមាត់ចេះតែជួយចាត់ចែងអានេះលក់ចេះនោះលក់ចោះទៅបានប្រមាណប៉ុណ្ណឹងគេនឹកគុណប្រមាណប៉ុណ្ណឹងជួយទិញជួយលើគេទេគេឲ្យប្រមាណប៉ុណ្ណឹងឯយើងនេះមានលុយខ្លួនយើងមិនស្រួលដើរចាយខ្លួនយើងមិនស្រួលញោមណាហើយញាតិញោមពេលដែលយើងវេប្រវរណាប្រគេនសងហើយវាទៅជារបស់សងមិនអញ្ចឹងប៉ុន្តែវាមិនមែនគ្រូភ័ណ្ឌទេបាយនោះបើមិនមែនគ្រូភ័ណ្ឌទេវាភ័ណ្ឌស្រាលទេបើទៅជារបស់សងយើងត្រូវសុំប្រវរណាពីសងវិញប្រវរណាថាម៉េច
ស្រុកខ្លះគេថាតេសេសាំងមៀងកលាំងវន្តាហាំងខ្ញុំបករណាអោនកាយថ្វាយវន្តាសំភោជនីវត្ថុសលសេះដែលពីព្រះអង្គពីប្រសងជាមង្គលគុណបុណ្យជួយតម្កល់តម្កានដល់សុនពៀនពុយតុងវងតកោរកូនចៅចូលមកសំទៀនពេលណាខ្ញុំស្រែកឃ្លានប្រសងមានដាក់ទៀនខ្ញុំហើយក្មេងៗទៅដើមសូត្រឲ្យប្រើហើយហើយនៅខាងលងត្រីខាងព្រះអស័យផាន់តេមេតាប្រោតែមិនឆ្នះយាយយាយចេះជាងផាន់តេមេតាប្រោស្រុកនឹងដែរអីចេះតាមពិតបលីនៅក្នុងពុទ្ធសាសនាមានតែមួយម៉ាត់ទេសេសៈភោជនังវិសាជេថាប៉ុណ្ណឹងឯងសេសៈភោជនังវិសាជេថាអាហ្នឹងបលីតែប៉ុណ្ណឹងឯងហើយនិយាយតាថានេះពិបាកចាំអាចិសៈសៈសៈមិនទេគុណដូចពិបាកថាពាក្យខ្មែរមកខ្ញុំកណាសុំបវរណាចង្ហាន់សេះសល់សុំចង្ហាន់សេះសល់ចែកនិយាយតាកុំឲ្យខ្ញុំកណាមានទោសតែប៉ុណ្ណឹងវាចោបទៅហើយខ្លាចតែលោកមិនឲ្យបើលោកឲ្យទៅហើយចោបទៅហើយហើយលោកឲ្យសញ្ញាថាម៉េចសញ្ញាថាលោកនៅស្ងៀមដូចបវរណាចឹងឲ្យលោកគង់ស្ងៀមអានឹងបានហើយព្រោះលោកនឹងតាសមាតនហើយអេបមេតាំងធិរិយាមិយើងទៅសុំយើងទៅពឹងអីបើលោកស្ងៀមអានឹងសញ្ញាថាយល់ព្រមណាខ្ញុំណាតែខ្ញុំកណាសុំបវរណាប្រគេនកូនមួយដាក់នឹងឲ្យកូននៅផងតែលោកស្ងៀមដឹងលោកឲ្យតែបើលោកហើយលោកមាត់ភ្លាមអីចឹងញោមយើងបវរណាចឹងទៅណាសេសៈភោជនังវិសាច់ចេថាមានន័យថាសុំលោកម្ចាស់លះបងនៅវត្ថុសេះសល់ដើម្បីខ្ញុំព្រះអង្គយកមកប្រើប្រាស់ជូនយាយជូនតាចឹងទៅហើយបើមិនចេះបល័យទេយើងថាជាខ្មែរខ្សឹបខ្សៀវទៅបវរណាសុំតែមួយអង្គហ្នឹងសុំតែម្នាក់ហ្នឹងចែកគ្នាហូបបានណាតាចាម្នាក់ឯងក៏បានយាយណាម្នាក់ឯងក៏បានសុំទៅសេសៈភោជនังសច្ចេថាឬក៏ថាសម្រាយថាខ្ញុំកណាសុំបវរណាចង្ហាន់ដែលសេះសល់យកទៅបរិភោគកុំឲ្យមានទោសហើយបើលោកប្រគល់ឲ្យមកយើងទៅហើយមកសរៃហើយអរៃទេប៉ណ្ណកុំមកដេញមកវងនឹងគេមិនទាន់បានគ្រប់គ្នាផងឯងពេញស្រាក់រួចស្រាច់ទៅហើយអានឹងពិបាកដែរអាស្រាក់ទៅក៏ពេញអាស្រាក់មកវិញក៏ពេញបើក្នុងវងនឹងខ្វះផងអានឹងដោយអត់ស្រួលអាបើវាសល់ឲ្យប្រកាសជាសល់ប៉ណ្ណមិនទាន់សល់ទេចូលស្រាក់មុនហូបទៅទៀតណាពិបាកដែរអានឹងអញ្ចឹងអានឹងយើងខ្វះមេត្តាហើយបើសិនជាយើងមិនបានសុំមិនបានបវរណាវាមានទោសមានទោសគឺទោសចំពោះប្រសងដែលយើងតែងសូត្រឧត្តមង្គហ៎នឹងហើយយើងសតឧត្តមង្គមានទោសចំពោះសង្ឃត្រង់ថាយើងខ្វះការគោរពសង្ឃអាហ្នឹងយើងត្រូវបវរណាចឹងទៅបានណាញោមពីហ្នឹងចេញពីចិត្តកហបតីឯហ្នឹងលោកមិនមែនជាអ្នកក្រទេលោកអ្នកមានប៉ណ្ណដល់តែធ្វើបុណ្យទៅហើយមានកូនចៅលោកច្រើនចឹងទៅកុំឲ្យមានទោសមានបាបលោកក៏បវរណាសុំចឹងទៅដើម្បីឲ្យកម្មកនឹងហូបអាហ្នឹងក៏បកកើតជាពាក្យហ្នឹងហើយសំណួរតទៀតថាម៉េចចេះសំណួរក្នុងចំណោមបនផ្កាបនកឋិនបនបច្ច័យ4បនតេខេណានុពទានបនសពបនរាប់បាតតើបនមួយណាបានអានិសង្ឃច្រើនជាងគេចុះអាត្មាមានអីវល់អាត្មាមានអីវល់តាមពិតបនក្នុងពុទ្ធសាសនាសុទ្ធតែមានបនមានអានិសង្ឃទាំងអស់បនណាដែលធ្វើត្រឹមត្រូវជាងគេអានឹងបានអានិសង្ឃច្រើនជាងគេហើយទី1បុណ្យនឹងវាអាស្រ័យយើងចិត្តជ្រះថ្លាខ្លាំងក្នុងកពីមង្គលរតិពនីនិងកពីវិសុទ្ធិមគ្គញោមណាទី1យើងមានចិត្តជ្រះថ្លាខ្លាំងទី2ធ្វើទៅចំអ្នកមានសិលទី3របស់យើងនឹងឯងសម្បទាដែលយើងយកមកធ្វើនឹងល្អគេថាបានបុណ្យច្រើនប្រកបដោយសម្បទា3ឬសម្បទា4ទី1វត្ថុសម្បទាវត្ថុសម្បទាទី2ចេតនាសម្បទាទី3ពោជនីយសម្បទា3នេះសម្បទា3ញោមជាមួយវត្ថុសម្បទាវត្ថុដែលបានមកធ្វើបុណ្យនឹងជាស្អី
ធម្មលដ្ឋវត្ថុធម្មកដ្ឋវត្ថុធម្មលដ្ឋវត្ថុធម្មកដ្ឋវត្ថុធម្មេនេវៈកើតឡើងដោយធម៌ប្រកបដោយធម៌បានមកដោយធម៌មិនមែនបានមកដោយលួចដោយឆក់ដោយប្លន់គេទេរបស់ហ្នឹងក៏មិនមែនប្រជាគេដែរមែនទៅប្រជាគេថាណែអាសត្វនេះឲ្យខ្ញុំហ៎ឯទៅផ្សារមើលអានោះប្រក្រានលើកប្រាប់មលូនខ្ញុំយកនេះយកនេះយកនេះប៉ុន្តែរួចខ្ញុំមិនយកតតៃសាក់បានយកអ្នកលោកកាច់កផុសដាក់ឲ្យនេះយាយមិនមែនចឹងឯណាតល់តែរបស់ហ្នឹងអត់មានរង្គាទៅទិញទៅដូរមកបើសិនជាគេអ្នកចាត់ចែងក៏គេមកឲ្យយើងដឹងដែរចង់ភៅខាងណាមិនដឹងឯងបើចង់ភៅខាងកំពង់អាស័យមិនដាល់ឲ្យម្ចាស់បនដឹងឯងគ្រាន់តែសួរតែប្រាប់តែភញើប្រមាណភញើប្រមាណគេមិនដឹងគេទៅបានស្អីពីណាមកយើងមិនដឹងអាតំណឹងឯងដែលយើងអត់មានចិត្តរង្គាមិនដឹងតែគេរកពីណាមកបានយើងមិនដឹងទេយើងដឹងតែត្រឹមស្លោះចានស្រាប់តែប៉ុណ្ណឹងអាហ្នឹងវាបើនិយាយពីរឿងបាបវាអត់វាផុតបាបអស់ទៅហើយវាទៅជារបស់ឆ្អិនហើយផុតបាបហើយនិញយំណាហាហើយចំណែកខាងទី2ចេតនាសាមគ្គីយើងមានចេតនាគ្រប់គ្រាន់ក្នុងការធ្វើដែរបនសពដែលមកហ្នឹងគេថាបនសពបានបនច្រើនជាងគេញោមណាប៉ុន្តែបនសពអ្នកចេះធ្វើអត់បានច្រើនដូចគ្រាន់តែមកពេលហែសពទៅក្តិចគ្នាសោចឯហែតាមផ្លូវអាត្មាទៅហែសពឃើញតែញយគេពិចារណានិច្ចទុក្ខអនត្តាជីវិតគេជីវិតឯងមិនទៀងថ្ងៃនេះម៉ែគេថ្ងៃក្រោយម៉ែឯងឯងពិចារណាចឹងទៅបានបនច្រើនថ្ងៃនេះគេថ្ងៃក្រោយឯងនឹងបានបនច្រើនប៉ុន្តែខ្លះមិនចង់ឯងបើអញមកវាមិនកើតគាត់ត្រូវពុកធំអញដែរជាមកទៅក្តិចគ្នាបដាអីបដាទៅគាត់តលេងសោយសបាយអានឹងវាធ្លាក់បនតាមនឹងអញ្ចឹងទៅដែរអញ្ចឹងបនតិចបនច្រើនវាអាស្រ័យទៅលើនឹងហេតុ3ហ្នឹងហ៎អានឹងចេតនាសម្បទាមានចេតនាទាំងមុនពេលឲ្យទាំងកំពុងឲ្យទាំងក្រោយឲ្យឥឡូវដូចយើងថាធ្វើកឋិនបានបនច្រើនប៉ុន្តែបើធ្វើកឋិនឲ្យស្ដាយក្រោយមិនធ្លាក់អដែលមិនពេញចេតនាហ៎ធ្វើកឋិនធ្វើកឋិនបានបនច្រើនលោកតានោះឧបមាថាហេតុតែចង់បានកឋិនធ្វើខ្លួនឯងក្រៅក្រងខ្លួនឯងហែខ្លួនឯងហើយមានកន្លែងខ្លះមិនស្រួលវាយប្រូក្រាមព្រះសង្ឃអាចារ្យគណៈកម្មការវត្តឧបមាថាវត្តព្រែកអន្ទះប្រពន្ធធ្វើបុណ្យកឋិនមួយហែទៅវត្តព្រែកអន្ទះអាដែលលុបពាក្យប្រសងចេញកឋិនមិនមែនវត្តនឹងធ្វើដាក់ប្រសងឯងព្រោះយើងធ្លាប់អាអ្នកប្រូក្រាមគេមានកម្មវិធីគេនៅក្នុងកុំព្យូទ័រគេស្រាប់ដល់ហើយអញ្ចឹងវាធ្លាប់ប្រសងអាចារ្យគណៈកម្មការពុទ្ធបរិស័ទចំណោះជើងវត្តនេះឯកភាពគ្នាធ្វើបុណ្យនេះហើយអញ្ចឹងទៅកែឆ្នៃដាក់តែកឋិនមកអត់បានទេតើដោពាក្យនឹងលុបប្រសងចេញហើយបើប្រសងធ្វើបានប៉ុន្តែកុំក្រាលខ្លួនឯងធ្វើពីវត្តនឹងហែទៅវត្តផ្សេងអានឹងវាត្រឹមត្រូវដែរបានអញ្ចឹងបនទាំងអស់វាសតតែមានលក្ខខណ្ឌរបស់វាបើចង់ឲ្យបានបនច្រើនជាងគ្នានឹងវាតោះថាត្រឹមត្រូវទាំងអស់គ្នាសិនហ៎ហើយអានេះមួយទៀតបូជនីអាសាមតិដល់ព្រមដល់បុគ្គលគួបូជាបុគ្គលគួបូជានឹងអ្នកមានសិលទេបុគ្គលគួបូជានឹងជាប្រសងទេជាសាមណេរទេជាភិក្ខុទេជាយាយតាអ្នកមានសិលទេឬក៏យើងធ្វើទៅទៅជូនមេជ្រូកទៅជូនមេគោអីហ្នឹងឲ្យចង់ឲ្យបានបនស្មារនឹងធ្វើជាមួយប្រសងក៏អត់ដែរអញ្ចឹងញោមញាតបនទាំងអស់សុទ្ធតែបានបនប៉ុន្តែបើសិនជាយើងធ្វើស្មារគ្នាណាត្រឹមត្រូវដូចគ្នាទាំងអស់គេថាបនសពបានបនច្រើនបនដេកបនដើរបនក្បែរចដើររាប់មិនអស់គេថាបនដាក់បាតលោកបានបនច្រើនរាប់មិនអស់ប៉ុន្តែតលតែយើងធ្វើច្រើនដែរมันបានច្រើនបើយើងធ្វើតិចក៏វាមិនច្រើនដែរហើយចំណែកបនសពនេះពីព្រោះថាវាបានពិចារណាធរណោះពិចារណាអនិច្ចំបាន16កាប់ពិចារណាទុក្ខំបានអានិសង្ស18កាប់ពិចារណាអនិច្ចអនត្តាបាន20កាប់អញ្ចឹងគ្រាន់តែពិចារណាសង្វេគក្នុងចិត្តបានបនហើយជួយហែទៅទៀតមកជំហានបានបនរាប់អនន្តទៀតណាញោមណាហោជួយបូជាដាក់ទុះដាក់ទានបានបនរាប់មិនអស់កើតឡើងមានញាតមានមិត្តមានពែអមរៈខ្លះបរិច្ចាគលុយកាក់ខ្លួនឯងទៅចូលរួមទៀតបានបនច្រើនណា
អញ្ចឹងបនសពបានច្រើនប៉ុន្តែបនដតីក៏បានច្រើនដែរឲ្យតែធ្វើត្រូវបនសពនេះបានច្រើនក្នុងសំណុកធ្វើដែរហើយបនបច្ច័យ4ក៏ដោយក៏វាសិតតាបានដែរប៉ុន្តែបើតិចវាមិនឈ្នះគេច្រើនទេហើយអញ្ចឹងมันអាចវិនិច្ឆ័យថាមួយណាច្រើនជាងមួយណាទេអាស្រ័យទៅលើ3ហ្នឹងញោមណាអាស្រ័យទៅលើវត្ថុសម្បទាចេតនាសម្បទានិងបោជនីយសម្បទាពមួយទៀតមុននឹងបញ្ចប់កម្មវិធីបននេះមានតេខិណានុពទានតេខិណានុពទានប្រែថាអតិសផលនឹងទៅឲ្យអ្នកស្លាប់ដើម្បីអតិសផលនឹងទៅឲ្យអ្នកស្លាប់ត្រូវធ្វើប្រកបដោយអង្គ3អាត្មាសំដែងជាពាក្យរាយឲ្យងាយស្ដាប់ទី1ម្ចាស់បនចូលប្រគេនគេហៅថាបោជនីយសម្បទាឬក៏សង្ឃាមិសុបតិតេតាបានចូលប្រគេនផ្ទាល់ទី2ម្ចាស់បនអ្នកអតិសហើយទី3អ្នកស្លាប់មកទទួលបើខ្វះ3នឹងអត់បានទេប៉ុន្តែមានអញ្ចេះចូលឆ្នាំក៏ដោយភ្ជុំបិណ្ឌក៏ដោយយករបស់ទៅដាក់ផ្ញើគេប៉ះញ៉ាប់ទៅផ្ទះគេណាត់ទៅដើរលេងឯណាណោះផងឯហ្នឹងឧបមាតែខែទឹកអញ្ចឹងប្រញាប់ទៅប៉ណ្ណាំងទូកឯណាផងដាក់ប្រញាប់ទៅវិញមិនទាន់បានអីផ្ញើលោកតារាប់បាតឲ្យផងប្រគេនឲ្យផងហើយបើសិនជាគេអ្នកទទួលនោះមិនបានរាប់បាតឲ្យមិនបានប្រគេនឲ្យតើបានដល់អ្នកស្លាប់ដែរទេតើបានបន់ដែរទេបានបន់តែយើងក្នុងកិរិយាបរិច្ចាគប៉ណ្ណឹងឯងត្រង់អ្នកស្លាប់មិនមកទទួលបានទេណ៎ញោមណាអញ្ចឹងបើយើងប្រញាប់ប្រគេនឯផ្ទាល់ដៃខ្លួនឯងសិនទៅប្រគេនឯផ្ទាល់ដៃលោកសោតទទួលសិនទៅអានឹងបានត្រឡប់មកវិញទៅនេះអញ្ចឹងឲ្យវាគ្រប់អង្គហើយបើយើងមិនទាន់បានប្រគេនផ្ទាល់អញ្ចឹងបានបនមែនប៉ុន្តែអ្នកស្លាប់ទទួលអត់បានទេបានតែខ្លួនឯងក្នុងការលះបង់លោភៈទោសៈមោហៈតែប៉ុណ្្នឹងឯងហើយអ្នកខ្លះថាអើម៉ែឪយើងជីដូនជីតាយើងនៅក្នុងពោះលោកហ្នឹងឯងបានឃើញទៅលោកឆានអស់ឃើញយាយតាហូបអស់មិនដែលឃើញម៉ែឪបានប្រគេនទៅលោកឃើញលោកឆានចូលក្នុងពោះអស់អញ្ចឹងមានជីដូនជីតាយើងនៅក្នុងពោះលោកទៅចេះទៅទៀតមែនជីដូនជីតានៅក្នុងពោះលោកគេគាត់កើតកំណើតថ្មីអញ្ចឹងគេប្រគេនលោកជូនយាយតាឲ្យគាត់ទទួលបរិភោគប្រើប្រាស់ទៅវាកើតជាបុណ្យបានគេបញ្ជូនអាបុណ្យនឹងទៅឲ្យអ្នកស្លាប់ទទួលបានបុណ្យនឹងសម្រាប់ជាអាហារទិព្វបុណ្យនឹងប្រៀបដូចលុយដោយយើងទៅផ្សារអញ្ចឹងបើយើងឲ្យបបោឲ្យនំទៅម៉ែមិនដឹងថាគាត់ចូលចិត្តអីបើអញ្ចឹងឲ្យលុយទៅគាត់គាត់ចង់បានអីទិញរបស់នំទៅយ៉ាងណាមិញយើងធ្វើបន់អញ្ចឹងដែរបញ្ជូនតែបន់ទៅបានបន់ដល់គាត់គាត់សម្រេចអីក៏តាមសេចក្តីទឹកប្រាថ្នារបស់គាត់ចុះតែខេណានុពទានតើវេមុនអត់ទឹះឬអត់ទឹះមុនវេអានេះបញ្ហាមួយដែរកលែងខ្លះវេមុនអត់ទឹះកលែងខ្លះអត់ទឹះមុនវេកលែងខ្លះយ៉ាងកញ្ចប់បានប្រកេនលោកអាត្មាឃើញបាំងស្កូនឬក៏មានស្រងអីតញយជាងកាលឲ្យលោកផាត់តាសិនណារួចចាំយ៉ាងកាញ់ហើយចាំប្រគេនលោកតាមក្រោយណែអីឧបមាលោកទេចឹងណានិយាយតាខ្លះមានភេទជ្ជៈមកប្រគេនលោកអាលោកទេចប់ឲ្យលោកផាត់តាឲ្យលោកសោតឲ្យពោលោកសោតចប់និយាយតាយ៉ាងកាញ់ហើយបានយកភេទជ្ជៈមកប្រគេនក្រោយអីចឹងកាលអត់ទឹះទៅអាម៉េចបើទឹះមុនវេឬក៏វេមុនអត់ទឹះប្រៀបដូចដួសបាយមុនដាំឬក៏ដាំបាយមុនដួសបើបាយមិនទាន់ដាំផងបានអីដួសអញ្ចឹងដាំបាយសិនមិនបានបាយដួសយើងដាំបីឧទ្ទិសបុណ្យទៅយើងធ្វើបុណ្យសិនបានគេថាធ្វើបុណ្យនឹងមានធម៌ពីរអចិន្នកិច្ចនិងឧទ្ទិសកិច្ចអចិន្នកិច្ចកិច្ចសន្សំកិច្ចរកឲ្យបានសិនបានឧទ្ទិសកិច្ចគេឧទ្ទិសអញ្ចឹងយើងប្រគេនដល់ព្រះសង្ឃឲ្យហើយញាតិញោមណាប្រគេននេះឲ្យទៅបានយើងឧទ្ទិសបានព្រោះប្រគេននេះឲ្យកើតជាបុណ្យហើយបានបុណ្យបានយើងឧទ្ទិសហើយស្អាប់តែយើងមិនទាន់ប្រគេនផងនេះឧទ្ទិសទៅទៅទេអើមិនទាន់ដាំបាយផងដួសឲ្យម៉ែហូបសិនមិនទាន់ដាំបាយផងដួសឲ្យម៉ែហូបសិនចាំដាំក្រោយបានអីដួសដាំឲ្យហើយសិនបានដួសឲ្យគាត់ហូបញោមណាអញ្ចឹងយើងប្រគេនបានបុណ្យបានយើងអត់ទឹះពីអត់ទឹះថាម៉េច
ទីទាំងនោះញាតិណាំងហោនតុសកតាហោនតុញាតិយោប្រគិនចប់យើងក៏ទឹះចឹងទៅគាត់ប្រែជាសម្រាយថាម៉េចក៏ថាទៅឲ្យតែត្រូវថាបុណ្យរបស់ខ្ញុំនេះសូមឧទ្ទិសដល់ញាតិទាំងឡាយក្នុងសង្សារវត្តសូមញាតិទាំងឡាយមកទទួលបានសេចក្តីសុខចុះអានឹងបានហើយញោមអត់បញ្ហាទេញោមណាហើយចង់ប្រគិនឲ្យលោកបាំងស្គាល់អីចឹងប្រគិននេះហើយសិនទៅចាំយើងបានបុណ្យចាំយើងយ៉ាងកាញ់ឧទ្ទិសកុសលហើយចឹងបានណាញោមចប់សពគ្រប់ហើយមើលទៅការសំដែងធម៌នឹងដូចជាវែងឆ្ងាយណាយូរយូរមកជួបម្ដងវើវើយាយតាបន្ទោសទៀតឯងប្រញាប់ទៅផ្ទះផងព្រមចប់សោះយប់ទៅហើយបុណ្យកុសលដែលកើតឡើងផងតមូលបុណ្យកុសលឧទ្ទិសកុសលជូនបពការីជនខ្មោចមុនខ្មោចក្រោយ100ជាន់1000តម្រួតតាទួតជីទួតតាលាយាយលាណាលោកឪពុកអ្នកម្ដាយទាំងអស់ហ្នឹងសូមឲ្យលោកមកទទួលកុសលផលបុណ្យសោយសម្បត្តិទឹកទៅកើតកលែងដល់សំគួរចោះបើលោកមិនបានដឹងទេទេវតាជួយអនុមោទនាបុណ្យនឹងផងជួយទៅប្រាប់គាត់យកបនកសលនឹងប្រាប់ថាកូនចៅគេធ្វើបនឧទ្ទិសកសលមកឲ្យសូមឲ្យគាត់ទទួលបានសេចក្តីសុខសម្រាប់អាហារទឹករៀងរៀងខ្លួនចុះចំណែកលោកយាយជាម្ដាយដែលរស់រៀនមានជីវិតនេះសូមឲ្យបានស្មើនឹងវិសាខាប៉ុណ្ណាហើយបើបានលើសទៀតជាការប្រសើរណាវិសាខា120ណាញោមហើយបើថាមិនបាន120ទេសូមតែ130មកវិសាខាអង្គុយជាមួយចៅកំមច្រឡំចៅហើយយើងមិនច្រឡំចៅទេសូមច្រឡំត្រឹមកូនបានហើយហើយយ៉ាងញោមណាអញ្ចឹងទេសូមឲ្យបានបជនមាទីខេយុនៅវែងវែងហើយកុំវងវែងវែងហើយវែងល្អកុំវងវែងកុំវងវាន់កុំភាន់កុំច្រឡំកុំឈឺអាពាតវែងឲ្យសុខឲ្យស្រួលទាំងអស់គ្នាយាយតាពុទ្ធបរិស័ទក៏អញ្ចឹងដែរមានមេត្តាបីដាជីដូនជីតាស្លាប់ទៅដោយតែគេដោយតែឯងក៏សូមមកទឹះផលនឹងឲ្យបានដល់គាត់ផងអញ្ចឹងដែរហើយខ្លួនយើងទាំងអស់គ្នាសូមបន់ទុកខ្លួនយើងជាបច្ច័យ4នឹងរមែងបានអានិសង្ឃទាំង4យ៉ាងញោមណាបានអានិសង្ឃបច្ច័យ4នឹងកើតឡើងមានរបស់ទាំង4យ៉ាងគ្រប់មុខគឺមានបាយទឹកក៏ចេះខ្វះបានសម្បល់កាយល្អកម្លាំងកាយក៏មានហើយមានទីសនាសនៈផ្ទះធំក៏តនុំខ្ពស់ហើយខ្លួនយើងទៀតក៏មានជំងឺអាពាធបៀតបៀនសពបែបយ៉ាងនឹងអានិសង្ឃបច្ច័យ4បើអញ្ចឹងញោមញាតិពុទ្ធបរិស័ទប្រាថ្នាប្រយោជន៍ណាប៉ុណ្ណាចូលសម្រេចកំបីអខានឡើយ